សង្គមសុខស្មារតីនៃការរួបរួមរបស់យុវជនក្តីប្រជាពលរដ្ឋខ្មែរក្តីយើងឃើញហើយថានៅតាមបណ្ដាប្រទេសជាច្រើនចាប់ផ្ដើមចេញវីដេអូប្រងព្រឹត្តក្នុងការប្រឆាំងទៅនឹងអាគម្រោងអភិវឌ្ឍត្រីកោណហើយក៏ពួកគាត់នឹងទាមទារឲ្យមានការដកខ្លួនចេញពីការអភិវឌ្ឍតំបន់ត្រីកោណនេះដែរហើយលោកឃើញស្រាប់ហើយថាប្រជាពលរដ្ឋចាប់ផ្ដើមលែងខ្លាចហើយព្រោះថាបើសិននិយាយពីរឿងគណៈបកនយោបាយថាអ្នកខ្លះវាមាននិន្នាការនេះនិន្នាការនោះទៅចុះប៉ុន្តែរឿងទឹកដីគឺជារឿងរួមអរដូច្នេះប្រជាជននៅតាមបណ្ដាប្រទេសច្រើនចាប់ផ្ដើមចេញហើយក៏មានប្រជាពលរដ្ឋនឹងដោយលោកសុផុនឡារីបានលើកឡើងចឹងអ្នកសិល្បៈដែលលោកបានលើកឡើងបញ្ញនេះមិញមិញបញ្ញមិញនេះគឺថា 99% នោះគ្មានអ្នកណាគ្រប់គ្រងទៅលើគម្រោងនេះទេតើលោកគិតថាគម្រោងទាំងអស់នេះថាតើគួរមានការធ្វើស្ទង់មតិណាមួយក្នុងការស្វែងរកការគ្រប់គ្រងនិងការមិនគ្រប់គ្រងទៅលើគម្រោងនោះដែរទេលោកខ្ញុំសុកបាទមិនមែនគួរទេត្រូវតែធ្វើដូចដែលខ្ញុំបញ្ជាក់ខាងដើមថាមិនមែនត្រឹមតែជារឿងក្រីក្រលំបាកសេដ្ឋកិច្ចពាណិជ្ជកម្មហិនហោចធនធានធម្មជាតិរឿងទាំងអស់នោះក៏ធំដែរប៉ុន្តែវាធំជាងនឹងទៅទៀតរឿងនេះគឺរឿងបាត់បង់ទឹកដីជាតិហើយបងប្អូនពិចារណាក្រីក្រយើងនៅកែបានទេណាបាត់ធនធានធម្មជាតិយើងនៅកែបានទេណាពុករលួយយើងនៅកែបានទេណាកាលណាបាត់បង់ប្រទេសកែយ៉ាងម៉េចឥឡូវហ្នឹងខ្ញុំសួរបាត់បង់ប្រទេសគឺចប់ហើយកាលណាវៀតណាមគ្រប់គ្រងកម្ពុជាទាំងមូលគឺចាប់ហើយយើងមើលកម្ពុជាក្រោមយើងអត់ណ័យអធិបតេយ្យប៉ុណ្ណានៅពេលដែលវៀតណាមគ្រប់គ្រងកូនខ្មែរកម្ពុជាក្រោមគ្រប់ជំនាន់គ្នាអត់មានកំហុសអីទេលោកសុកលោកសុកចាក់បញ្ចូលកន្លែងនេះបន្តិចដូចលោកដឹងស្រាប់ហើយឃើញមានវីដេអូមួយដែលបង្ហាញឃើញថាលោកខ្មែរលោកសង្ឃគាត់ដើរបិណ្ឌបាតអញ្ចឹងទៅហើយពលរដ្ឋវៀតណាមម្នាក់ជិះម៉ូតូមកធាក់លោកវាយលោកទាត់លោកហើយលោកនឹងអត់ហ៊ានទៅណាទេហើយលោកមួយទៀតគឺថាអោនមុខអញ្ចឹងទៅព្រោះថាមិនដឹងថាតតាំងវាមិនមានតែដើរគេចហើយមានតែទ្រោមទៅតាមការវាយធ្វើបាបរបស់គេអញ្ចឹងទៅចំណុចនេះវាដូចជាអាសូរខ្លាំងមែនទែនបាទលោកគឹមសុខអាសោចណាស់លោកតាំងសារដាដែលខ្ញុំរំលឹកអំបញ្ញមិញថាកាលណាបាត់បង់ប្រទេសនៅក្រោមការគ្រប់គ្រងរបស់គេហើយគុំនិយាយពីកែអីទាំងអស់ស្អីក៏កែបានដែរពីព្រោះអ្វីដែលយើងសុំពីគេតែម្យ៉ាងឯងគឺសុំសិទ្ធិបានរស់នៅផងតែប៉ុណ្ណោះសត្វថ្ងៃយើងមើលខ្មែរកម្ពុជាក្រោមអត់ឲ្យធំប៉ុណ្ណាកូនខ្មែរកម្ពុជាក្រោមគ្រប់ចំនួនកើតមកមានវាសនាត្រូវគេធ្វើបាបត្រូវវៀតណាមធ្វើបាបធ្វើទុកបុកម្នេញអត់មានសេរីភាពអត់មានសេរីភាពក្នុងការគិតគូរអំពីគោលដៅដឹកនាំប្រទេសជួយប្រទេសជាតិឲ្យបានប្រឡំទលាយអត់មានសិទ្ធិសេរីភាពសូម្បីតែរៀនអក្សរខ្លួនឯងអត់មានសិទ្ធិសេរីភាពសូម្បីតែគោរពសាសនាព្រះពុទ្ធរបស់ខ្លួនអត់មានសិទ្ធិសេរីភាពសង់វត្តអារាមឲ្យបានត្រឹមត្រូវអត់មានសិទ្ធិសេរីភាពធ្វើអីទាំងអស់កាលណាយើងបាត់បង់ប្រទេសហើយកែលែងឡើងហើយកែមិនបានទេហើយកម្ពុជាក្រោមយើងសពថ្ងៃនៅមានសង្ឃឹមដោយសារអីដោយសារយើងមានព្រះរាជាណាចក្រកម្ពុជាណាប៉ុន្តែបើបាត់ព្រះរាជាណាចក្រកម្ពុជាទៀតគេស្គាល់ថាតើប្រទេសកម្ពុជាឈ្មោះថាកម្ពុជាឈ្មោះថាខ្មែរនៅឯណាបើគេគ្រប់គ្រងទាំងស្រុងដូច្នេះបើយើងចង់ជួយជាតិជួយទាន់ពេលដែលជាតិយើងនៅមានកាលណាជាតិយើងបាត់ហើយគេគ្រប់គ្រងហើយគឺចប់ហើយសូមគុំនិយាយអ្វីរឿងផ្សេងទៀតអញ្ចឹងហើយបានជាក្នុងកាលៈទេសៈនេះខ្ញុំគិតថាកាលណារឿងទឹកដីបងប្អូនត្រូវប្រយ័ត្នប្រយែងអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាក៏ដោយអ្នកគ្រប់គ្រងបកណាក៏ដោយស្មារតីទឹកដីជាតិត្រូវតែការពារហើយទាមទារឲ្យរដ្ឋាភិបាលរបស់ហ៊ុនម៉ាណែតនឹងដកខ្លួនចេញដកខ្លួនចេញដាច់ខាតហ្មងណាមិនសម្រួលអ្វីទាំងអស់ដកខ្លួនចេញដាច់ខាតពីគម្រោងអភិវឌ្ឍត្រីកោណ CLV ហ្នឹងលោកកំសត់តាំងសារដាស់លោកកំសត់សូមក្នុងស្ថានភាពនេះសូមបន្ថែមបន្តិចបាទលោកដឹងស្រាប់ហើយថាបណ្ឌិតឡើងមកហៃលោកក៏ស្គាល់បណ្ឌិតឡើងមកហៃដែរហើយខ្ញុំក៏ធ្លាប់ធ្វើការជាមួយបណ្ឌិតឡើងមកហៃលោកគឺជាអ្នកវិភាគនយោបាយនិងជាអ្នកបណ្ឌិតខាងផ្នែកច្បាប់ខាងផ្នែកសិទ្ធិមនុស្សហ្នឹងគាត់បានថតរូបមួយសัญลักษณ์ហើយដាក់រូបគាត់អង្គុយយំបាទស្របការបង្ហោះរូបភាពរបស់គាត់នេះគឺថាស្របពេលដែលបញ្ហាតំបន់ត្រីកោណនេះកំពុងតែមានភាពក្តៅក្រគុកតើលោកធ្វើការបកស្រាយយ៉ាងម៉េចដែរនៅពេលដែលរូបភាពនៃការអង្គុយយំរបស់បណ្ឌិតឡើងមកហើយខ្ញុំមិនហ៊ានបកស្រាយជំនួសការយល់ឃើញរបស់គាត់ទេបាទប៉ុន្តែគាត់ជាអ្នកស្រាវជ្រាវគាត់ជាអ្នកតាមដានហើយគាត់តាមដានបញ្ហាសង្គមនយោបាយហ្នឹងតាំងពីណាពីណីមកមានតែជំនាញចុះស្នាមផ្ទាល់ក្នុងកិច្ចការនយោបាយដឹកនាំជាមួយនឹងសម្ដេចសុនសានទៅទៀតដូច្នេះគាត់យល់ច្បាស់ណាស់ខ្ញុំគិតថាគាត់យល់ច្បាស់ណាស់ខ្ញុំសូមបញ្ជាក់ម្ដងទៀតថាខ្ញុំមិនបកស្រាយនៅអ្វីដែលគាត់ចង់និយាយទេពីព្រោះមិនដឹងថាគាត់ចង់និយាយដល់កម្រិតណាទៅទិសណាទេប៉ុន្តែខ្ញុំគិតថាគាត់យល់ច្បាស់ណាស់ថាកម្ពុជារបស់យើងគ្រោះថ្នាក់ទឹកដីតែម្ដងដូច្នេះ
ក្នុងពេលបច្ចុប្បន្នណាលោកតាសារដាប្រតិកម្មរបស់ប្រជាពលរដ្ឋខ្មែរគ្រាន់តែបញ្ចេញសំឡេងនៅលើបណ្ដាញសង្គមថតវីដេអូប៉ុណ្ណឹងអត់គ្រប់ទេមិនគ្រប់សោះឡើយក្នុងការការពារទឹកដីជាតិជឿរឿងដែលត្រូវធ្វើក្នុងកាលៈទេសៈនេះគឺប្រជាពលរដ្ឋខ្មែរនៅគ្រប់ទិសទីទាំងអស់ទូទាំងព្រះរាជាណាចក្រកម្ពុជាទូទាំងពិភពលោកជាពិសេសប្រជាពលរដ្ឋខ្មែរដែលនៅក្រៅប្រទេសមានសេរីភាពធ្វើនេះនៅជប៉ុនទៅតវ៉ារាល់ថ្ងៃនៅមុខស្ថានទូតខ្មែរនៅទីក្រុងតូក្យូនៅប្រទេសជប៉ុននៅបារាំងទៅតតទៅតវ៉ារាល់ថ្ងៃនៅមុខស្ថានទូតខ្មែរនៅបារាំងនៅប្រទេសណាក៏ត្រូវធ្វើអញ្ចឹងដែរបើអត់ធ្វើអញ្ចឹងទេណាមិនកម្រើកទេដូចតែខ្ញុំបញ្ជាក់ពីខាងដើមលោកតាសារដាបើអត់មានអពុទ្ធហេតុធំទេណាការពារទឹកដីយើងអត់បានទេទឹកដីរបស់យើងនឹងបាត់បង់ហើយដូច្នេះខ្ញុំអំពាវនាវឲ្យបងប្អូនខ្មែរនៅគ្រប់ទិសទីទាំងអស់យុវជនយុវនារីដែលមានកម្លាំងស្មារតីមានចំណេះយល់ដឹងចេះនិយាយស្ដីបងប្អូនដែលជាបញ្ញវន្តអ្នកស្រាវជ្រាវអីក៏ដោយបងប្អូនប្រជាពលរដ្ឋសាមញ្ញក៏ដោយនៅទីណាទៅតវ៉ាដល់ស្ថានទូតខ្មែរនៅទីនោះថាឲ្យត្រូវតែដកគម្រោងដកខ្លួនចេញពីគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណហ្នឹងនៅកូរ៉េត្រូវធ្វើនៅកូរ៉េនៅបារាំងធ្វើនៅបារាំងនៅអាល្លឺម៉ង់ធ្វើនៅអាល្លឺម៉ង់នៅអង់គ្លេសធ្វើនៅអង់គ្លេសនៅអាមេរិកធ្វើនៅអាមេរិកនៅជប៉ុនធ្វើនៅជប៉ុននៅកាណាដាធ្វើនៅកាណាដាធ្វើនៅគ្រប់ទិសទីទាំងអស់កន្លែងណាដែលមានស្ថានទូតខ្មែរនៅបរទេសត្រូវនាំគ្នាទៅតវ៉ានេះជាសេរីភាពតវ៉ាឲ្យដកខ្លួនចេញបើមិនធ្វើដល់កម្រិតអភិបាលហេតុបែបហ្នឹងទេណាមិនអាចទប់ស្កាត់បានទេមិនអាចទប់ស្កាត់បានឡើយពីព្រោះប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសពិបាកទៅហើយពិបាកចេញតវ៉ាទៅហើយទោះបីជាចង់ចេញតវ៉ាមន្ត្រីរាជការសិល្បៈគ្រប់និន្នាការទាំងអស់ចង់ចេញតវ៉ាក៏ពួកគាត់ខ្លាចដែរដូច្នេះប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសធ្វើការតវ៉ានៅគ្រប់ស្ថានទូតខ្មែរនៅក្រៅប្រទេសតែពេលហ្នឹងអាចបំផុសគំនិតរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកឲ្យយល់ដែរហើយតោះតែយើងហ៊ានតែបងប្អូនតែប្រជាពលរដ្ឋក្នុងស្រុកហ្នឹងហ៊ានរបៀបមិនទៅបើហ៊ានគេចាប់ងើបមួយវាយមួយងើបមួយចាប់មួយអញ្ចឹងលោកខឹមសុខលោកកាំងសារដារឿងនេះរឿងបាត់បង់ទឹកដីជាតិឥឡូវខ្ញុំឲ្យធ្វើការពិធីយើងខ្លាចហ៊ុនសែនចាប់ឬយើងខ្លាចបាត់បង់ទឹកដីសំណួរដល់ខ្ញុំសួរណាបើយើងខ្លាចហ៊ុនសែនចាប់នៅពេលនេះគឺយើងនឹងបាត់បង់ទឹកដីប្រកបណាយើងបាត់បង់ទឹកដីខ្ញុំអត់បំភ័យអត់ប្រឡាយទេខ្ញុំសិក្សាច្បាស់ណាស់អំពីរឿងហ្នឹងយើងនឹងបាត់បង់ទឹកដីហើយមិនដល់50ឆ្នាំទៅមុខទេនៅពេលដែលយើងបាត់បង់ទឹកដីកូនចៅរបស់យើងកូនចៅរបស់យើងពេលហ្នឹងមិនមែនត្រឹមតែហ៊ុនសែនហ៊ុនម៉ាណែតដែលជាខ្មែរធ្វើបាបទេពេលហ្នឹងបើកម្ពុជាក្រោមតែត្រូវវៀតណាមធ្វើបាបលោកកាំងសារដាលើកឧទាហរណ៍តែមែនទេព្រះសង្ឃដែលគ្រាន់តែដើរបិណ្ឌបាតសិទ្ធិសេរីភាពទៅការពារដោយសន្ធិសញ្ញាកតិកាសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិគោរពសាសនាទាំងអស់ហ្នឹងសួរថាជនជាតិវៀតណាមរដ្ឋាភិបាលវៀតណាមគោរពទេអត់គោរពទេដូច្នេះបើយើងខ្លាចហ៊ុនសែនចាប់នៅពេលនេះថ្ងៃក្រោយលទ្ធផលមិនមែនត្រឹមតែហ៊ុនសែនចាប់ទេថ្ងៃក្រោយលទ្ធផលគឺប្រទេសយើងទាំងមូលគ្រប់គ្នាគ្រប់ក្រុមគ្រួសារគ្រប់ក្រុមគ្រួសារទាំងអស់មិនអាចគេចផុតពីការធ្វើទុកបុកម្នេញរបស់វៀតណាមទេនៅពេលដែលគេគ្រប់ក្រុមគឺគេធ្វើទុកបុកម្នេញគ្រប់គ្នាគ្រប់ក្រុមគ្រួសារដោយតែលោកបណ្ឌិតកាន់លីមានប្រសាសន៍ណាគាត់ថាទោះបីជាអ្នកមិនធ្វើអីទាំងអស់វាគង់តែដល់ពេលវេលាដែលអ្នករងគ្រោះដែរទេនៅពេលដែលគេគ្រប់ក្រុមគឺថាទោះបីជាអ្នកខំបាត់មាត់បបណ្ណាក៏គេមិនអោយសេរីភាពអ្នករស់ស៊ីមានបានដែរខ្មែរកម្ពុជាក្រៅមានអ្នកណាមានសិទ្ធិរស់ស៊ីមានបាននៅលើទឹកដីរបស់ខ្លួនទេអត់មានទេអត់មានទេគឺសិទ្ធិត្រឹមតែមួយរស់ប៉ុណ្ណោះរស់ហ្នឹងគឺរស់តាមរបៀបដែលគេដាក់ទិសដៅឲ្យរស់ទៀតដូច្នេះរឿងនេះមិនមែនជារឿងធម្មតាពេកទេហើយមានបណ្ដុំមួយចំនួនក៏ចេះតែនិយាយថាគុំនិយាយរើសអើងពេកខ្ញុំអត់បាននិយាយរើសអើងទេគ្មានការរើសអើងទេខ្ញុំឲ្យជ្រើសរើសមួយទៀតតើអ្នកការពារជាតិហើយនឹងការដែលត្រូវដកខ្លួនចេញពីការពារជាតិដោយសារតែខ្លាចគេនិយាយថាអ្នករើសអើងអ្នកជ្រើសរើសយកមួយណាមានន័យថាតើអ្នកការពារជាតិខ្លួនឯងឬអ្នកគ្រាន់តែខ្លាចគេនិយាយថាអ្នករើសអើងបើអ្នកខ្លាចគេនិយាយថាអ្នករើសអើងគេយកជាតិអ្នកហើយដូច្នេះអ្នកគួរតែការពារជាតិរបស់ខ្លួនឬក៏អ្នកគួរតែដកខ្លួនចេញពីព្រោះតែខ្លាចគេរើសអើងនេះអានេះក៏ដូចច្បាស់ណាពីព្រោះដំណើរនោះគឺដំណើរបាត់ជាតិមិនមែនជាដំណើរធម្មតាទេខ្ញុំលើកឧទាហរណ៍មួយខ្ញុំលើកឧទាហរណ៍មួយដើម្បីឲ្យបងប្អូនពិចារណាឲ្យមែនទែនកាលពីសម័យដែលយើងបាត់កម្ពុជាក្រោមបាត់កម្ពុជាក្រោមយួនប្រើពេលរហូតដល់ជាង330ឆ្នាំអាលោកកាំងសារដាបានយកកម្ពុជាក្រោមបានណាគឺចាប់ពីរាជស្ដេចជ័យជេដ្ឋាទី2ក្នុងឆ្នាំ1618រហូតមកដល់ឆ្នាំ1949ណាគឺរយៈពេល300ឆ្នាំជាងទើបយួនយកបានហេតុអ្វីបានជាយួនប្រើពេលរហូតដល់330ឆ្នាំជាង
ពីព្រោះវាមានអពុទ្ធហេតុជាច្រើនឧទាហរណ៍អពុទ្ធហេតុនៅរាជស្ដេចអង្គមីអ្នកណាមិនដឹងស្ដេចអង្គមីត្រូវយួនត្រួតត្រាទាំងស្រុងប៉ុន្តែនៅពេលនោះដោយសារតែប្រជាពលរដ្ឋខ្មែរនៅពេលនោះលោកមានការភ្ញាក់រលឹកខ្ពស់នៅក្នុងការការពារជាតិរបស់ខ្លួនមានការធ្វើចលនាតតុកម្មប្រឆាំងណាប្រឆាំងនឹងមេតបយួនឈ្មោះត្រឿងមិញយ៉ាងណាដែលត្រួតត្រាអង្គមីនៅពេលនោះណាប្រឆាំងទៅត្រឿងមិញយ៉ាងដល់ខ្លួនដែរហើយខ្មែរយើងបានធូរមួយរយៈដែរណាឃើញទេអានឹងដោយសារតែមានអភូតហេតុនៃការតវ៉ារបស់ប្រជាពលរដ្ឋខ្មែរហើយបើមិនមានអភូតហេតុនោះទេណាកម្ពុជាក្រោមមិនមែនបានរហូតទៅដល់300ឆ្នាំជាងនោះទេមិនមែនបានចុងទេប៉ុន្តែយើងមើលគ្រោះថ្នាក់ក្នុងពេលបច្ចុប្បន្នណាមើលឲ្យច្បាស់ណាក្រោយពេលដែលយួនវៀតណាមឈ្លានពានកម្ពុជាឆ្នាំ1979រយៈពេលតែ18ឆ្នាំទេវៀតណាមយកដែនសមុទ្រខ្មែរ30000គីឡូម៉ែត្រការ៉េតែ18ឆ្នាំទេណា79វៀតណាមចូលដល់ឆ្នាំ1997ក្រោយរដ្ឋប្រហារ56កក្កដាវៀតណាមយកដែនសមុទ្រខ្មែររហូតទៅដល់30000គីឡូម៉ែត្រការ៉េទៅហើយឃើញតែ18ឆ្នាំទេរួចហើយខេត្ត4នៅភាគឥសានហ្នឹងមែនទេខេត្ត4ហ្នឹងស្ថិតនៅក្នុងគេហៅថានយោបាយគ្រប់គ្រងរបស់វៀតណាមទៅហើយក្នុងរយៈពេលតែ20ឆ្នាំឯងវៀតណាមចូលឆ្នាំ1979ក្នុងឆ្នាំ1999ហ៊ុនសែនបានព្រមព្រៀងជាមួយវៀតណាមក្នុងការដាក់បញ្ចូលខេត្ត4ហ្នឹងទៅក្នុងតំបន់ត្រីកោណហ្នឹងហើយហើយតំបន់ត្រីកោណហ្នឹងគឺជាឥណ្ឌូចិនហើយគឺតែ20ឆ្នាំឯងគូលឿនយកមែនទេមួយវិញទៀតកោះត្រល់ចង្កោមកោះក្រចកសេះបងប្អូនគិតមើលទៅមើលក្រោយពីវៀតណាមចុះកិច្ចព្រមព្រៀងឆ្នាំ1980ពេលដែលវៀតណាមឈានពានឆ្នាំ1979មកដល់ឆ្នាំ2005វៀតណាមត្រួតត្រាកោះត្រល់ដូចនេះប្រហែលឆ្នាំតែ26ឆ្នាំឯងវៀតណាមយកកោះត្រល់ចង្កោមកោះក្រចកសេះមួយវិញទៀតយើងពិចារណាក្នុងស្ថានភាពបច្ចុប្បន្នលោកហ៊ុនសែនត្រូវការឲ្យវៀតណាមគ្រប់គ្រងកូនគាត់ឲ្យខ្លាចទៅជាប្រធានគណៈបកប្រជាជនកម្ពុជាដូច្នេះខ្ញុំគិតថានៅពេលនេះលោកហ៊ុនសែនយល់ព្រមជាមួយវៀតណាមទៅហើយក្នុងការដាក់ប្រទេសកម្ពុជាទាំងមូលទៅក្នុងផែនការអភិវឌ្ឍរួមជាមួយនៅវៀតណាមនោះដោយគ្រាន់តែធ្វើល្បិចម្ដងមួយខេត្តម្ដងមួយខេត្តហើយយើងគិតមើលពីឆ្នាំ1979មកដល់ឆ្នាំ2024នេះមានសញ្ញាទៅហើយមានសញ្ញាថាយើងបាត់កម្ពុជាកដាលទៅហើយតែរយៈពេល45ឆ្នាំនេះ45ឆ្នាំគាត់តាំងពីវៀតណាមឈ្លានពានកម្ពុជាក្នុងឆ្នាំ1979ដូច្នេះលឿនមែនទែននៅពេលដែលវៀតណាមចង់បានកម្ពុជាក្រោមវៀតណាមប្រើពេលរហូតដល់ជាង330ឆ្នាំទោះបីជាវៀតណាមត្រួតត្រាស្បិតខ្មែរយ៉ាងណាក៏ដោយហើយនៅពេលនោះសៀមវៃពីខាងសៀមឈ្លានពានផងពីខាងវៀតណាមខាងយួនឈ្លានពានផងតែយើងនៅទុកបានរហូតដល់330ឆ្នាំជាងប៉ុន្តែឥឡូវនេះយើងមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានរដ្ឋធម្មនុញ្ញច្បាស់លាស់មានអន្តរជាតិទទួលស្គាល់ក៏ប៉ុន្តែក្រោយពេលដែលវៀតណាមឈ្លានពានកម្ពុជាពីឆ្នាំ1979មកវៀតណាមយកបានច្រើនណាស់ក្នុងរយៈពេលតែ45ឆ្នាំគត់បានន័យថាលោកហ៊ុនសែនគាត់ពិតជាមានសមត្ថភាពខ្លាំងណាស់ក្នុងការបំរើផលប្រយោជន៍របស់វៀតណាមកន្លែងហ្នឹងគឺជាគ្រោះថ្នាក់មែនទែនអញ្ចឹងឲ្យបងប្អូនអ្នកណាម្នាក់ដែលថាអូមិនមានហានិភ័យទេអ្នកនឹងកំពុងតែលួងលោមឲ្យស្មារតីខ្មែរលួងលក់មិនការពារទឹកដីជាតិរបស់ខ្លួនហើយហើយនៅពេលនោះណាអ្នកដែលបានផលចំណេញបំផុតគឺវៀតណាមយកកម្ពុជាទាំងមូលតែម្ដងដូច្នេះប្រសិនបើយើងមិននាំគ្នាបង្កើតអភូតហេតុប្រជារាស្ត្រខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកខ្ញុំនិយាយម្ដងទៀតនៅប្រទេសណាដែលមានស្ថានទូតខ្មែរប្រជាពលរដ្ឋខ្មែរនិស្សិតខ្មែរយុវជនខ្មែរទៅតវ៉ារាល់ថ្ងៃបណ្ដាក់គ្នាតវ៉ារាល់ថ្ងៃនៅមុខស្ថានទូតខ្មែរនៅប្រចាំប្រទេសនោះឲ្យដកខ្លួនចេញបើមិនដូច្នេះទេយើងមិនអាចការពារទឹកដីជាតិរបស់យើងបានទេកុំចាំទាល់តែហ៊ុនសែនធ្វើដំណើរទស្សនកិច្ចទៅក្រៅប្រទេសកុំចាំទាល់តែហ៊ុនម៉ាណែតធ្វើដំណើរទស្សនកិច្ចទៅក្រៅប្រទេសតែម្ដងមកកាលនោះអត់បានទេយើងធ្វើតែម្ដងមកកាលគឺមិនអាចការពារជាតិយើងបានទេបងប្អូនចាំនេះវៀតណាមគេធ្វើយ៉ាងម៉េចដើម្បីទប់ទល់ចិនកុំឲ្យត្រួតត្រាដីអបគមសំទោសត្រួតត្រាដីសម្បត្តិសេដ្ឋកិច្ចដីសម្បត្តិវិនិយោគនៅក្នុងប្រទេសវៀតណាមគេទប់ទល់ក្រុមហ៊ុនចិនយ៉ាងម៉េចគឺខែមីនាឆ្នាំ2018ជនជាតិវៀតណាមទូទាំងពិភពលោកគេនាំគ្នាធ្វើបាតកម្មប្រឆាំងនឹងការវិនិយោគរបស់ជនជាតិចិនក្រុមហ៊ុនចិនដែលត្រួតត្រាដែនដីរបស់វៀតណាមឬទឹកដីរបស់វៀតណាមក្នុងរូបភាពសម្បត្តិជនជាតិវៀតណាមគេថា1ម៉ែត្រការ៉េ1មីលីម៉ែត្រការ៉េមិនឲ្យជនជាតិចិនទៅគ្រប់គ្រងទឹកដីគេទេហើយចុះយើងឃើញម្ដង4ខេត្តឥឡូវគេផ្កើយើងទៀតគេថាអព្រះវិហារមួយទៀតហើយឯកសារច្បាស់ណាស់វៀតណាមស្នើថាដាក់កម្ពុជាទាំងមូលប៉ុណ្្នឹងហើយយើងនៅថាបន្តទៀតឬយ៉ាងម៉េច
ប៉ុណ្្នឹងហើយយើងដឹងថាវាមិនអីទៀតទេឬយ៉ាងម៉េចបាទអរគុណច្រើនលោកកឹមសុខអឺបងសុផាន់ឡារីអឺក្នុងរយៈពេលថ្មីថ្មីនេះនៅពេលដែលមានការផ្ទុះឡើងនៅបញ្ហាតំបន់ត្រីកោណនេះគឺថាខាងក្រុមអ្នកដែលគ្រប់គ្រងទៅលើគ្រួសារតកូលហ៊ុនហ្នឹងគឺថាតែងតែចេញមុខបន្ទោសថាអ្នកដែលរិះគន់លើបញ្ហាត្រីកោណនោះសុទ្ធតែជាក្រុមមនុស្សអត់គួរតាមពិតទៅគេយកតំបន់ត្រីកោណទៅអីហ្នឹងគឺទៅអភិវឌ្ឍឲ្យមានភ្លើងប្រើប្រាស់មានសេដ្ឋកិច្ចរីចម្រើននៅតាមហ្នឹងមានសាលាក្មេងរៀនមានអីអីចឹងទៅសម្រាប់បងអូនវិញដែរជាអ្នករិះគន់ជាអ្នកដែលដូចថាទាមទារឲ្យមានការដកតំបន់ត្រីកោណនេះចេញពីការអភិវឌ្ឍរួមគ្នារបស់វៀតណាមទៅតើយល់បែបណាដែរទៅជំនួយការលើកឡើងនេះបាទអរគុណបងជួបបើសិនជាសំណួរនៃការលើកឡើងរបស់បងមួយហ្នឹងខ្ញុំសូមឆ្លើយទៅអ្នកដែលបានគ្រប់គ្រងនៅគំនិតនៃគម្រោងអភិវឌ្ឍន៍នឹងវិញថាកាលពីប្រហែលឆ្នាំមុនក្រមទាំងអស់ហ្នឹងទាំងលោកហ៊ុនសែនផងទាំងសារព័ត៌មានរបស់លោកហ៊ុនសែនផងទាំងអ្នកដែលចូលរួមគ្រប់គ្រងគំនិតរបស់លោកហ៊ុនសែនផងបាននាំគ្នាចោលទៅលើលោកសំរងជាជនក្បត់ជាតិដែលបានកាត់ទឹកដីសញ្ញេជាមួយនឹងមេរនំយួនប្រហែលឆ្នាំមុននៅណោះឯណាហ្នឹងអឺប្រហែលខែហ្នឹងដែលវាមិនមែនជាការប៉ិតទឹកខ្ញុំអាចនិយាយបានថាពួកហ្នឹងយកស្អីមកគិតមានគួរក្បាលសម្រាប់គិតទេអាហ្នឹងរឿងអ្វីខ្ញុំត្រូវឆ្លើយតបតាមពិតបងបានឃើញនេះគឺជារឿងមួយហៅថាស្វាស៊ីបាយលៀមាត់ប្រពេដោយលោករដ្ឋចំសុខក៏លើកឡើងថាអាគម្រោងឯនេះកំណត់នឹងខុនសែនគាត់មានយូរហើយហើយលោកខុនសែនខ្លួនឯងហ្នឹងក៏បាននិយាយវីដេអូថ្ងៃមុនដែរចេញសារគម្រាមហ្នឹងក៏គាត់ថាគាត់បានមានកំណត់គម្រោងហ្នឹងគឺតាំងពី1999អញ្ចឹងអ្វីដែលគាត់ចោទលោកសុនរងស៊ីជាមួយលោកតាកុកសដែលជាមេក្រុមរបស់ម៉ងតញ្ញានៅណុតរៃណានៅណុតណុតការីណានេះនៃរដ្ឋនៅសរុបវិញដែរគាត់ចោទនៅសេចក្តីព្រមព្រៀងយោគយល់គ្នាស្របតាមច្បាប់របស់ UN ដែលត្រូវគោរពសិទ្ធិជនជាតិដើមភាគតិចឲ្យពេលនោះពួកហ្នឹងដែលយករឿងហ្នឹងយកលិខិតនោះទៅកែចោទលោកសុនរងស៊ីថាជាជនក្បត់ជាតិកាត់ទឹកដីឲ្យកាត់ទឹកដីឲ្យយូនោះអានេះជាស្អីទៅវិញអញ្ចឹងហើយបានយើងមើលត្រឡប់មកវិញរឿងដែលជាគំនិតរបស់ស្វាតែម្ដងគឺជាគំនិតរបស់ហ៊ុនសែនតែម្ដងអញ្ចឹងគាត់មានគំនិតនឹងយូរហើយគាត់ធ្វើរឿងនឹងយូរហើយប៉ុន្តែគាត់យករឿងដែលគាត់ធ្វើដោយទង្វើក្បត់ជាតិយកទៅលៀបពណ៌ជាមួយអ្នកដែលមិនបានចូលរួមគិតជាមួយគាត់អ្នកដែលមិនគ្រប់គ្រងជាមួយគាត់ទៅវិញហើយនេះយើងអាចនិយាយបានតាខ្ញុំចង់ជម្រាបទៅបងប្អូនជាប្រកបថានេះគឺជាអំពើក្បត់ជាតិពិតប្រាកដដែលនៅក្នុងរដ្ឋធម្មនុញ្ញបានចែងក្នុងរដ្ឋធម្មនុញ្ញគេបានចែងថានៅក្នុងមាត្រាផ្នែកទី1នៃចំពោះទី2ពីមាត្រាពី440ដល់មាត្រា449នៃក្រមប្រមទ័ននឹងលើកដូចមាត្រា1គឺមាត្រា440បទប្រកុលឲ្យបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកណាអំពើប្រកុលឲ្យបរទេសរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកណាត្រូវផ្ដន់ទោសដាក់ពន្ធនាគារអស់មួយជីវិតអញ្ចឹងអាចទៅអញ្ចឹងក្របខ័ណ្ឌច្បាប់បរទេសនឹងច្បាប់កម្ពុជាយើងបានចែងស្រាប់ហើយអញ្ចឹងប្រជាពលរដ្ឋទាំងអស់ក្នុងនាមជាប្រជាពលរដ្ឋខ្មែរយើងមានសិទ្ធិការចូលរួមយ៉ាងសកម្មមានសិទ្ធិចូលរួមតាមដានមានសិទ្ធិចូលរួមធ្វើកិច្ចការសង្គមមានសិទ្ធិចូលរួមដឹងឮអំពីរឿងសង្គមជាតិរបស់យើងហើយតោះថាបើសិនជាយើងថាហានិភ័យវាហានិភ័យនេះនឹងកើតឡើងមកសម្រាប់ជាតិយើងទាំងអស់គ្នាដូច្នេះយើងឃើញថានេះជាទង្វើក្បត់ជាតិជាទង្វើមួយដែលយើងមិនអាចទទួលយកបានហើយយើងមិនអាចក្នុងនាមជាខ្មែរមិនអាចជាថាយើងគ្មានគួរយើងមិនអាចតែយើងដោយសារតែគេចោទបាញ់ទៅគួរយើងមកវិញដើម្បីធ្វើរឿងមួយដែលការពារទឹកដីយើងបានវាល្អជាជាងមនុស្សដែលចាំតែចោទនឹងគេពណ៌មកយើងបានបាទសូមអរគុណច្រើនបងសុផាន់ឡារីបងសុផាន់ឡារីតើបងគិតថាប្រជាពលរដ្ឋខ្មែរគួរតែសងំស្ងៀមនៅពេលនេះហើយមិនចេញហ៊ានចេញតបខ្ញុំចង់និយាយថាប្រជាពលរដ្ឋនៅក្នុងស្រុកណាទោះបីជាមានការចាប់បូនស្រន់ស្រន់ចាប់បូនថេលទីឡែនអីឡើងវិញក៏ដោយហាក់ដូចជាមនុស្សផ្សេងទៀតហ្នឹងទាំងក្រមសង្គមសិវិលក្តីអ្នកនយោបាយក្តីអ្នកប្រជាពលរដ្ឋធម្មតាក្តីហាក់ដូចជាខ្លាចខ្លាំងមែនទែននៅពេលនេះតើការខ្លាចនេះបងប្អូនគិតថាវាជាគ្រោះថ្នាក់របៀបមួយសម្រាប់បញ្ហាទឹកដីព្រោះថានេះមិនមែនជារឿងនយោបាយរវាងបកណានិងបកណាទេប៉ុន្តែវាជារឿងប្រទេសជាតិរឿងទឹកដីបាទបងប្អូនស្ពាន់ដារីអរគុណបងពាក្យថារឿងនយោបាយហ្នឹងដោយសារតែខ្មែរយើងជួបបញ្ហាច្រើនធ្វើបាបអ្នកនយោបាយស្រោត្រង់ធ្វើបាបអ្នកនយោបាយដែលហ៊ានចូលរួមជាមួយនឹងគណៈបកប្រឆាំងដែលគេប្រឆាំងអំពើអយុត្តិធម៌ក្នុងសង្គមធ្វើបាបអ្នកដែលរិះគន់ដើម្បីស្ថាបនារិះគន់ដើម្បីជួយកែលម្អនៃការដឹកនាំរបស់ខ្លួនហ្នឹងធ្វើឲ្យមនុស្សខ្លាចនឹងពាក្យថានយោបាយប៉ុន្តែនយោបាយនេះមិនចាំបាច់ទៅដល់រឿងសង្គមជាតិទេបងឬនយោបាយនេះ
dương chỉ cua xa muối gọi dương thử ra bay dương thử cất tha tha dương thử thử ấy dương thử rồi ấy mình chăm chức năng dương mình chăm côn dương mà cua xa dương là có côn dương như vậy gọi tới tại rô mình show bay để vô bay đúng không mà cái cua bị không dương này mình chẳng hay chuyện hay đại thừa ở của dương khai mình chẳng ta dương cua tài thừa vậy to tiếp làm bay cầm ao dương khai hay ở hiên châu rùm đôi lúc đấy công suất có được lại bao bộ tổ khi niệm cho gọi máy gọi ban để dây nhẹ thon mà đáp gọi ban để dây thép lương nghĩ biết mình bén chỉ được bao nhẹ điều bay thế hai có mình bén nhẹ điều bay để ai đọc sai ban tay bén tạm nhẹ điều bay mà không đứng để ai đọc sai ban thế cứ dương tư rùm cái niệm không niệm chỉ máy bằng ai tới ban tiền ông ca không silver tiền một chiếc bolt sam anh tiền ở các đại bạn điều bay là dương khơi tháp phò và giỏi nhất cứ chỉ phò giỏi rùm cứ chỉ lương chiếc dương ở cái niệm chắc dương thời chỗ rùm chắc sủng cô muối và sủng cô muối dương thôi chẳng mất khác làm bay chui đào sủng cô dương สัสมาธิบันไดทายจังไห้ในក្នុងការជួយឆ្អឹងសង្គមបងយើងត្រូវតែផ្ដួចផ្ដើមយើងត្រូវតែយល់ខ្លួនឯងយើងត្រូវតែយករឿងនឹងមកដាក់ខ្លួនឯងគិតគួរឲ្យច្បាស់សិនថារឿងនេះវាមិនមែនជារឿងរបស់លោកមនុស្សកំសត់វាមិនមែនជារឿងរបស់បងតាំងសារដាឬក៏រឿងរបស់សុផុនឡារីទេគឺជារឿងខ្មែរនៅពេលដែលរឿងខ្មែរយើងត្រូវតែតាំងចិត្តយើងត្រូវតែចេះសមាធិខ្លួនឯងត្រូវតែយល់ថាអានឹងយើងត្រូវតែផ្ដួចផ្ដើមចូលរួមជាមួយគេដើម្បីទាមទារឲ្យគម្រោងនឹងដកចេញអញ្ចឹងទោះបីតែនោះមកលួងលោមមកក្រុមដែលខកខូចនឹងជន់ក្រខូចនឹងគាត់ពីបណ្ដុំលោមយើងទិញយើងជប់ឲ្យយើងនិយាយគម្រាមកំហែងយើងទាំងយើងនិងគ្រូសាយើងជប់ឲ្យចូលរួមយ៉ាងណាក៏ដោយប៉ុន្តែបើយើងមានសិទ្ធិសមាធិយើងមានការតាំងចិត្តរបស់យើងខ្ពស់ទោះបីគេធ្វើយ៉ាងណាក៏វាមិនអាចទៅរួចដែរអានេះសម្រាប់ដែលយើងជួបរួមបងប្អូនទី3គឺយើងត្រូវការមានបញ្ញាក្រុមការមានបញ្ញាសំដៅទៅលើពីបវិញវិញសំដៅទៅលើចំណេះដឹងលើលោកនេះបងគ្មានអ្នកណាម្នាក់ដែលមានទាំងព្រមទេប៉ុន្តែយ៉ាងហោចណាស់ដើម្បីឲ្យយើងមានបញ្ញាយើងត្រូវតែរៀនស្ដាប់យើងត្រូវតែរៀនចូលរួមរៀនតាមដានរៀនវិភាគដើម្បីធ្វើយ៉ាងណាឲ្យសង្គមដើម្បីឲ្យមានការកែប្រែធ្វើយ៉ាងណាឲ្យខ្លួនឯងមានការអភិវឌ្ឍហើយដឹងឮហើយជុលហើយចេះជួយចាប់នៅរឹសគុំដូចខ្ញុំចាក់ស្ដែងបងខ្ញុំសូមលើកចាក់ស្ដែងឧទាហរណ៍ខ្ញុំចុះការពីខ្ញុំនៅក្នុងសិល្បៈខ្ញុំគិតតែពីសបាយបងខ្ញុំគិតតែពីហឺហាសបាយរួមច្រៀងយប់ឡើងទៅកម្មវិធីទៅក្លឹបប៉ុន្តែនៅពេលដែលគេរើសអើងខ្ញុំគេជួយឲ្យខ្ញុំសម្ដែងបន្តទៀតអញ្ចឹងខ្ញុំចាប់បានសិក្សាមើលគណៈបកនយោបាយដែលខ្ញុំត្រូវចូលរួមនៅពេលដែលខ្ញុំចូលរួមជាមួយសង្គមចូលរួមជាមួយគណៈបកនយោបាយខ្ញុំដឹងជារឿងសង្គមច្រើនមែនតើបងរឿងអភិបាលយុតិធម៌ពីប្រជាពលរដ្ឋពីសមាគមនេះពីអ្នកស្រុកត្រង់នេះត្រូវគេធ្វើបាបពីអ្នកនយោបាយនេះត្រូវគេធ្វើបាបឃើញទេនៅពេលណាដែលយើងនៅប្លុកខុសនៅពេលណាដែលយើងនៅប្លុកខុសគឺយើងមើលឃើញទេតែកាលយើងពេលហ្នឹងយើងឃើញដងវាស្មាតលេគេថាដងជាតលេហីប៉ុន្តែដល់ពេលយើងចេញពីអណ្ដងហ្នឹងយើងមកនៅក្នុងក្រុមមួយយើងមកនៅក្នុងសង្គមមួយដែលឃើញថាសង្គមគេបើកលំហលទ្ធិប្រជាធិបតេយ្យបង្ហាញឲ្យប្រជាពលរដ្ឋគេមានសិទ្ធិក្នុងការចូលរួមកែលម្អការដឹកនាំរបស់គេយើងថាអូតាមពិតដងមិនជាតលេទេប៉ុន្តែបងសុផុនឡារីបាទសម្បធំទេសម្រាប់មិនទេសម្រាប់ការចូលរួមរបស់គ្នាបាទបាទប៉ុន្តែបងសុផុនឡារីបងដឹងស្រាប់ហើយឃើញថាឥឡូវនេះគម្រោងប្រជាហ្វូណននឹងចាប់ផ្ដើមធ្វើការសាងសង់នៅក្នុងប្រហែលថ្ងៃខាងមុខទៀតនេះនឹងចាប់ផ្ដើមបើកការដ្ឋានហើយប្រហែលថ្ងៃមុននេះគឺថាមានក្រុមតារាចម្រៀងមានក្រុមតារាភាពយន្តខ្លះនឹងគឺថាចេញទៅឈរច្រៀងជាមួយនឹងក្រុមហ៊ុន Galaxy នាវត្រាអញ្ចឹងទៅមានលោកអុកញ៉ាលេងនាវត្រានឹងគឺថាចេញដើរគៀងគោហើយបង្គំនៅតន្ត្រីចម្រៀងទាំងអស់នេះថាហើយសម្រាប់មហាជនខ្លះដែលពួកគាត់ទៅធ្វើការរិះគន់ថាតារាភាពយន្តឬក៏អ្នកចម្រៀងដែលទៅច្រៀងទាំងអស់នោះគឺថាហាក់បីជាមិនសមទៅនឹងវិជ្ជាជីវៈឬក៏មិនសមទៅនឹងសមត្ថភាពរបស់គាត់ដែលគាត់ទៅសម្ដែងជាមួយនឹងក្រុមអុកញ៉ាដែលអត់មានគណិតសុចរិតទាំងអស់នេះទៅវិញហាក់បីជាពួកគាត់នឹងត្រូវបានប្រឡាក់ដោយអុកញ៉ាទាំងអស់នោះបងសុផុនឡារីយល់យ៉ាងម៉េចដែរបាទនេះគឺជា
rương muối đại dương miền ca prui bà rõm hai dương mình nên xe mang thay cồng bọc nhá cồng xe lập bạc cồng đại cho luôn dàng sạc cam chỉ mùi đừng cả lạ xí đại prui bà đam cũng nứt màu cao nơi chung riêng ốp ố xa tô môn xe mất phá rồi bò được con sàn chanh chanh nhưng tiếp bàn này thay với đại chế ca rút vật bọc kế bóng cứ đôi chỉ dương lũ tầm lấy mùi tầm lấy đại dương một toàn thưa hai phóng là bọc đại dương một toàn chanh chụp brand ấy ở gây tù xua phóng còn là chỉ cần rúng một toàn bán phóng ngon kia ngon kia nâng phẩm mốt ngon kia nâng tôi sợ sao tham với là o nạc viên chanh ta hỏi nhưng chân chân khơi thế nẹ đại châu ngôn nẹ đại bằng cao phật ca này là nâng cứ ai phía bảo mạng là bọn con sang từ vinh thế đại bản cho bình trang và dân tên ở sư chùm rớt đấy phía bảo mạng là bọn con sang từ vinh thế đại thang rương viên bằng toàn năng cát là tập phò viên bằng toàn là o nôm kia tôi sợ sao tham với là o nạ cứ chỉ ca lúc bằng bạc lúc bằng lúc bằng bạc nơi phía tôi chỉ đắc nâng tiếp đại mình snap nâng mình dốt nơi khẩm nứt đại nẹ mình control nâng miên hành để pay sầm rạp nẹ đại rong cru nơi ca áp vọt bài trị phu nô này thì rừng chừng mùi rừng tiếp bó kiếm xung phản thích thang nhưng khơi đại kê chuyến khơi đại kê bằng cao cổng bằng tay ở vây đại sầm khán rồi ta nẹ đại bằng cao chủng riêng nâng láng luôn ai nâng đại chừng mùi cổng nâng chọc nha nâng bằng đọc sai bị bắt rồi bọc luôn hai rừng nâng ní dương khơi thay ốc nha mà chủng đuôn đại bọc ra đại đại khăn nong sẵn sàng khăn cho phun từ địa kia là bàn tay khăn non đôi lúc lấy nào vặt ra đi cứ mình toàn bên phải hai ra ấy kiểu mình khăn non thông mình chăng nè từng nẹt cro từng nẹt mà xôm từng nẹt miên từng nẹt chạy đắng cứ tranh máu nửa co là bách là bao hôn osu co là bách là bao lúc lấy nào vặt ra hay rong cro hay mình hiên bắt đắng đi off lôi rob sập mơ này cả thinh cùng rong tiếc là bao lúc một nhà lấy nào vặt ra đấy cái bàn tay luôn ai nâng ออล่อยรอบสมเณรไฮเด้อรองครูไฮเหมือนกันประดังเตียนฉันจะสไลด์เรื่องประเทศจีนยิงเรื่องการดักดับบอลไตรเกานี่ก็ด้วยมีสตรีขึ้นยังไงกรณ์แต่เป็นล็อกคอขึ้นเป็นกรณ์คอขึ้นตัวทมแต่ปัจจุบันนี้เปิดเรื่องประเทศจีนร่วมแต่คนสำคัญหลายคนท่ายังสังเกตคนท่าขนมเดียไปจนคราวนี้มีตั้งกำลังอาญาทอคันมีตั้งปีกรมนี่กรมลูกน้องเพื่อจังวิตาโอพรมเพื่อความตรอตั้งกระทรวงอบรมของกระทรวงนี่กระทรวงนุพองจังสาวความตรอนึกCLB ต่างอ้อให้ตาเนี่ยต่างอ้อนุบาสันเชียแต่ทางไอ้มุกเวียปฏิเชียเวียหนังบัดบองไฮใครต่างอ้อนุบัดบองตาปุกควันนึงแต่ตัวข้อตรอสำหรับมุกประวัติศาสตร์นั้นกำลังน่าได้แต่ก่อนสักวันอะไรสำหรับขนมประวัติศาสตร์ขนมดังแท้ตาขนมไอ้หนังบานเคยประวัติศาสตร์แบบนั้นที่ปัจจัยบักขนมคิดให้การตอนในสมัยนี้ยังก็ได้แท้ดึกช่วงวันเด็กขนาดมั่งตาปฏิกรรมชี้ไม่เด็กน้อมฉลองม้วนก่อนเด็กน้อมแบบนั้นให้ไอ้บานจีข้าวอะไรนึกไปชิบเราคอมเมนต์ตรงกลางอย่างนี้ท่าsai mình lấy bàn tay chỉ bật đảo với ao một tay thung mình tén khát tràn mình tén tay bàn bật bằng ao ấy tứ ở bờ tay càng lấy càng cạn nhìn chăng là lấy đi đặt trong ca to đi nhìn chăng là khơi mình tay đi chỉ ca đấy bằng ra ca nghi ruột từ cho phương bị từ ô control bong cả lấy mưa tay bảo sao này dương bàn kết thế ca phương bị từ ô mới đi bữa nay dương mưa thực một quạt từ mình đẹp sụp tôn mình tén mình đứng dương 300 giấy kia không mình đứng 300 giấy kia tôi một cái dương mưa tạt cay bị ca mưa thực một quạt dương đang pi อารมณ์ระบกวัดท่านดูอัดเป็นชัดอารมณ์ระบกวัดก็ท่านวิตังตรุงวิตังตรุงดังใจมาเจนี่ปัญหาเกี่ยวกับคำอ้ายเถอะแต่เธอให้เข้มเข้นมีนวิตโอได้เป็นเหมือนใจคันกี่เธอดังมีนได้จับนัดระบกคมต้นมาแน่ได้ในเครื่องพอไปย้อนในเข้มเข้นไงมันได้ในเข้มสวัสดิ์ใช่ไหมได้เข้มทุลอบเธอเนี่ยการสปีสละปะไอชูกอดฉลามดอกจังเคยเนี่ยแจ้งเกณฑ์ถึงเพื่อเรื่องนี้จะเรื่องแต่ใดแต่ใดได้บ้างโดยจะเรื่องไอกระดาอ้อยใต้มีนกับนึกขนมกาคนเป็นประดามได้ลงคนแซนหรือบอลคนแซนกีดใต้แต่เอาครบสถาบันตุ้มสกอร์ความตรอยตอนนั้นสำเร็จได้กี่เหมือนความตรอยมาสั่นจีลงคนแซนหนึ่งโกนหรือบกวัดมีพีดคลาหันประกอบเมนนั่นนะมาจองดังข่าเลยโอเคบอลไตรเก่าหนึ่งเนี่ยความตรอยหนึ่งเหมือนเนี่ยความตรอยหนึ่งมีข้อพิจารณาไหมโดยลงในกรมสกุลกลางแต่หนึ่งเธอเนี่ยตุ้มจีบแต่บอกจีบรอดเลยชุมแพบากวดเฮียนนะบากวดเฮียนบางเพียบกลมสะระบากวดอ่อยคลาหันมาดอขนมบากวดตัดแซ่หนึ่งเคยซอกมาปีนึงไงประเทศไทยก็คงเด็ดสักคนละบาสันเชียร์หลอกคนใส่ทุ่มตามตัดจัดนั่งทุ่มตามชั้นเตะระบากผิวรอดกดใส่แล้วกดกระถางแล้วการผิวเชื้อส่งเลาะขลุ่นเจงพี่กับรกอาผิววัดนั่งเตียงสร้างตาหายกายนั่งกัดลางบ้าเป็นดูบาสันเชียร์ไม่รู้แม่นั่งกัดลางแม่นั่งสำรับคุณขย่มอะไรกิมใหญ่ไปขย่มจังขย่มได้ทุลอกแต่แช่งขย่มเหมือนคอนโทรลในดับบอลไตรเก้าเนี่ยCLV เนี่ยขย่มจีเนี่ยเจงวีดีโอแต่บงขย่มท่าเรื่องนี้สมัยท้องสายก่อนเหยียดไรก็ทั่วก็ทั่วไรบ่อนะนั่งแค่จะพอใหญ่บาดเจ็บอันนั้นก่อนโตรยังมีไอ้ท่ายังมีไอ้ไตรประชังเทียบมันเจ๊ยังมีไอ้ไตรไตรริคอนเทียบ
បើសិនជាគាត់ស្ដាប់នៅកំណត់ស្ដាប់នៅការមិនពេញចិត្តរបស់ប្រជាពលរដ្ឋខ្មែរស្ដាប់ហើយពីការទាមទារពីរដ្ឋខ្មែរដែលសូមឲ្យដកនៅតំបន់ត្រីកោនេះចេញធ្វើតាមការដែលសម្លេងភាគច្រើនគេមិនគ្រប់គ្រងក្នុងនាមខ្ញុំជាខ្មែរខ្ញុំគ្រប់គ្រងលោកហ៊ុនសែនដែរថាធ្វើនេះត្រូវអញ្ចឹងខ្ញុំគ្រប់គ្រងនៅចំណុចហ្នឹងប៉ុន្តែនៅរឿងច្រើនទៀតដោះស្រាយបើសិនជាដោះស្រាយបែបហ្នឹងហើយចេះស្ដាប់គេហើយចេះយកអ្វីមកវិភាគថាអូគេមិនគ្រប់គ្រងទេគេផ្ដោតយោបល់នេះអូក្នុងនាមជាខ្មែរអត់មានអីទៅទាស់ទៅម្លេងទេអូល្អគឺល្អមិនល្អគឺមិនល្អខ្ញុំត្រូវតែនិយាយការពិតសម្រាប់រឿងសង្គមជាតិមួយនេះបាទលោកកំសុកបើសិនជាលោកហ៊ុនសែនដកគម្រោងអភិវឌ្ឍត្រីកោននេះចេញតាមឆន្ទៈរបស់ប្រជាពលរដ្ឋតាមបេះដូងរបស់ប្រជាពលរដ្ឋវិញតើលោកគិតថាប្រជាប្រិយភាពរបស់លោកហ៊ុនសែននឹងមានការកើនឡើងវិញដែរទេឬក៏យ៉ាងម៉េចបាទគាត់នឹងបានការគោរពខ្លះពីប្រជាពលរដ្ឋខ្មែរឡើងវិញប៉ុន្តែប្រជាប្រិយភាពកើនឡើងឬក៏អត់វាអាស្រ័យទៅលើថាដកហើយធ្វើអីទៀតកុំគ្រាន់តែប្រកាសដកហើយមានល្បិចផ្សេងណាខ្ញុំអាចឆ្លើយភ្លាមបានទេតើតើថាដកហើយហើយគាត់ធ្វើអីទៀតប៉ុន្តែប្រសិនបើគាត់ហ៊ានប្រកាសដកមែនខ្ញុំយល់ថាវាជាចំណុចមួយដែលកូនខ្មែរឈ្នះបានមកដំណាក់ដែរក្នុងនយោបាយព្យាយាមការពារទឹកដីជាតិរបស់ខ្លួនខ្មែរកណ្ដាលនេះហើយក៏ទំនងជាមានខ្មែរច្រើនអរគុណលោកហ៊ុនសែនដែរដែលចេះបើកឱកាសឲ្យខ្មែរឈ្នះបានមកចំណុចក្នុងមួយជីវិតដឹកនាំរបស់គាត់បើគាត់ពិតជាដកមែនណាហើយខ្ញុំចង់ឃើញខ្លាំងណាស់ឲ្យគាត់ដកប៉ុន្តែគួរពីការចង់ឃើញទៅទៀតចុះបើគាត់មិនដកបើគាត់មិនដកដូចខ្ញុំជម្រាបអញ្ចឹងផែនការរបស់គេគឺកម្ពុជាទាំងមូលបើគាត់មិនដកនោះមានន័យថាកម្ពុជាប្រឈមនឹងបាត់បង់មិនដល់50ឆ្នាំទៀតទេបាទអរគុណច្រើនលោកបាទលោកកំសុខនៅបាទនៅចំណុចមួយដែលខ្ញុំចង់បញ្ជាក់គ្រប់គ្នាមានការទទួលខុសត្រូវក្នុងរឿងនេះមិនមែនតែលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតទេគឺគ្រប់គ្នាមានការទទួលខុសត្រូវក៏ប៉ុន្តែមានចំណែកនៃការទទួលខុសត្រូវលោកហ៊ុនសែនលោកហ៊ុនម៉ាណែតក្នុងករណីមិនដកខ្លួនណាលោកតាំងសារដាបាទគឺគាត់ខ្លាចទៅជាអក្រិតជនធ្វើឲ្យបាត់បង់ទឹកដីខ្មែរហើយហើយហួសពីពាក្យអក្រិតជនថ្ងៃក្រោយប្រវត្តិសាស្ត្រចារថាក្បត់ជាតិហើយហ៊ុនសែនលោកម៉ាណែតគឺក្បត់ជាតិហើយបើគាត់មិនដកខ្លួនហើយជាពិសេសគេនឹងចារច្បាស់ថាដើម្បីលើកអំណាចឲ្យកូនហ៊ុនសែនហ៊ានក្បត់ជាតិហើយដើម្បីអំណាចរបស់ខ្លួនហ៊ុនម៉ាណែតហ៊ានបន្តអនុវត្តនៅនយោបាយក្បត់ជាតិនឹងបើសិនជាមិនដកខ្លួនចេញពីតំបន់ត្រីកោណអភិវឌ្ឍនោះទេប្រវត្តិសាស្ត្រនឹងចែងយ៉ាងច្បាស់ដូច្នេះទោសនឹងការទទួលខុសត្រូវរបស់លោកហ៊ុនសែននៅហ៊ុនម៉ាណែតច្បាស់ជាក្បត់ជាតិរីឯអ្នកដែលគ្រប់គ្រងអ្នកដែលចេញប្រកាសគ្រប់គ្រងទាំងឡាយនោះអ្នកនោះគួរខ្មាស់អៀនខ្លះផងអ្នកនោះគួរតែចេះពិចារណាខ្លះផងកុំឲ្យតែគេបង្ខំឲ្យចេះតែធ្វើពិចារណាយ៉ាងម៉េចថាកូនចៅរបស់អស់លោកនោះក៏រងគ្រោះដែររងគ្រោះធំណាស់មើលតែកម្ពុជាក្រោមទៅដឹងហើយហើយអ្នកទាំងនោះនឹងត្រូវគេចារក្នុងប្រវត្តិសាស្ត្រថាជាអ្នកទទួលខុសត្រូវដល់ធំមួយក្នុងការរុញឲ្យហ៊ុនសែនហ៊ុនម៉ាណែតនឹងអនុវត្តជាមួយនឹងវៀតណាមបានយ៉ាងរលូនដោយសារអីដោយសារមានមនុស្សទៅគ្រប់គ្រងបែបហ្នឹងបានអាគម្រងហ្នឹងវាទៅមុខរួចឃើញទេទី2ព្រះមហាក្សត្រក៏ទទួលខុសត្រូវដែរណាទោះបីព្រះអង្គអត់មានអំណាចក៏ដោយប្រធមដូចព្រះអង្គអត់មានអំណាចសម្រាប់អីសោះក៏ដោយខ្ញុំនិយាយក្នុងស្មារតីជាតិសម្រាប់ខ្ញុំអត់មានតាពួតទេគឺស្មារតីជាតិព្រះមហាក្សត្របើអត់មានព្រះរាជបន្ទូលខ្លះអំពីរឿងហ្នឹងណាក៏ទទួលខុសត្រូវដែរព្រះអង្គមិនអាចមានបន្ទូលថាព្រះអង្គអត់មានអំណាចទេព្រះអង្គមិនអាចធ្វើអីបានទេពិតមែនប្រជារាស្ត្រខ្មែរដឹងថាព្រះអង្គអត់មានអំណាចទេក៏ប៉ុន្តែមិនអាចគ្មានបន្ទូលតាក់ទងទៅនឹងរឿងហ្នឹងបានឡើយដោយសារអីដោយសារសពថ្ងៃវាខ្លាចទៅជាវិបត្តិដោយរដ្ឋាភិបាលផ្កើនឹងប្រជាពលរដ្ឋហើយប្រជាពលរដ្ឋជានរណាប្រជាពលរដ្ឋគឺជាម្ចាស់របស់ប្រទេសណាលោកកំសុកបាទបើសិនជាក្រុមអ្នកគ្រប់គ្រងលោកហ៊ុនសែនក្រុមមន្ត្រីរបស់លោកហ៊ុនសែនចេញមុខតាមវីដេអូ live គ្រប់គ្រងគម្រោងដែលលោកហ៊ុនសែនដាក់បញ្ចូលជាមួយនឹងវៀតណាមនេះហើយអញ្ចឹងទៅថាតើលោកគិតថាមុខមាត់របស់គាត់នឹងនៅពេលដែលឧទាហរណ៍ថាកម្ពុជាបាត់បង់បដ ாய் ហើយគេគ្រប់គ្រងគេអីចឹងថាតើគាត់យកមុខទៅទុកនៅណាទៅអ្នកដែលចេញមុខក្នុងការគ្រប់គ្រងគម្រោងរបស់លោកហ៊ុនសែនហ្នឹងបាទលោកកឹមសុខពេលនោះតើតើពួកគាត់នឹងមានពាក្យសោកស្ដាយនិយាយចេញកើតដែរទេពេលនោះពួកគាត់នឹងសោកស្ដាយហើយប៉ុន្តែទោះបីនិយាយចេញឬក៏និយាយមិនចេញគ្រប់គ្នារងគ្រោះហើយដូច្នេះពួកគាត់ទទួលខុសត្រូវក្នុងនាមជាអ្នកគ្រប់គ្រងជួយជោគជឿចៅឲ្យហ៊ុនសែនហ៊ុនម៉ាណែតនឹងសម្រេចគោលបំណងរបស់វៀតណាមយកកម្ពុជាណាកន្លែងហ្នឹងបងប្អូនត្រូវប្រយ័ត្នណាប្រយ័ត្នឲ្យមែនតើណា
ប្រវត្តិសាស្ត្រនឹងចៃណាចំណុចមួយទៀតព្រឹទ្ធសភារដ្ឋសភាសមាជិកព្រឹទ្ធសភាសមាជិករដ្ឋសភាថាគណៈបកប្រជាជនចុះអត់និយាយចុះគណៈបកពីរផ្សេងទៀតហ៎សមាជិកព្រឹទ្ធសភា3រូបហ៎មិនមែនឲ្យពួកគាត់ទៅប្រឆាំងឬក៏ធ្វើវិធានសាសនាអីទេគឺបំពេញទួនាទីសួរសួររដ្ឋាភិបាលទៅមើលសួរថាតើរដ្ឋាភិបាលធ្វើនឹងមានស្ដាប់សំឡេងរបស់ប្រជាពលរដ្ឋទេជំរុញឲ្យរដ្ឋាភិបាលបើកវិធានការជួយជាមួយប្រជាពលរដ្ឋមើលសមាជិករដ្ឋសភា5រូបរបស់គណៈបកហ្វុនស៊ីពេញហ៎ហេតុអីនៅស្ងៀមឈឹងប្រវត្តិសាស្ត្រចៃណាប្រវត្តិសាស្ត្រនៃចៃថាសូមបីតែសមាជិកព្រឹទ្ធសភារបស់គណៈបកប្រឆាំង3រូបសមាជិករដ្ឋសភារបស់គណៈបកក្រៅរដ្ឋាភិបាល5រូបអត់និយាយអីមួយម៉ាត់នៅពេលដែលគេមើលឃើញថាអាគម្រងនឹងធ្វើឲ្យបាត់បង់ទឹកដីហើយអត់និយាយអីនេះអាកន្លែងហ្នឹងណាបានន័យថាទទួលខុសត្រូវក្នុងនាមខ្លួនដែលមិនបានបំពេញតួនាទីមិនទទួលខុសត្រូវដោយខុនសែននិងហ៊ុនម៉ាណែតដែលជាអ្នកសម្រេចចិត្តក៏ដោយប៉ុន្តែអ្នកដែលមិនបានបំពេញតួនាទីរបស់ខ្លួនក៏ទទួលខុសត្រូវដែរទទួលខុសត្រូវថាមិនបានបំពេញតួនាទីដើម្បីជំរុញការពិចារណាឡើងវិញរបស់រដ្ឋាភិបាលណាអានេះជាតួនាទីរបស់សមាជិកព្រឹទ្ធសភាសមាជិករដ្ឋសភាណាគណៈបកនយោបាយបើគណៈបកនយោបាយចង់បានសំឡេងរបស់ប្រជាពលរដ្ឋចង់បានឲ្យប្រជាពលរដ្ឋគ្រប់គ្រងប៉ុន្តែរឿងចិត្តទឹកដីធំទាំងមូលអត់មាននិយាយមកបាត់សោះប៉ុន្តែខ្ញុំបានធ្លាប់សួរទៅគណៈបកនយោបាយខ្លះតែខ្ញុំមិនបញ្ចេញឈ្មោះបកណាទេខ្ញុំសូមឲ្យគាត់និយាយឡើងបកស្រាយពាក់ព័ន្ធទៅនឹងបញ្ហាត្រីកោនេះគាត់ថាអូបើគាត់ឡើងហ៊ានឡើងនិយាយហ្នឹងបករបស់គាត់ហ្នឹងគឺត្រូវគេរំលាយចោលហើយដូច្នេះគាត់សូមទុកឱកាសឲ្យគាត់បានធ្វើបកនៅក្នុងស្រុកនឹងផងគាត់មិនអាចឡើងនិយាយបានទេទៅលើបញ្ហានេះហើយចំណុចនេះលោកកឹមសុខយល់យ៉ាងម៉េចបាទបើធ្វើនយោបាយឲ្យមិនហ៊ាននិយាយដើម្បីជាតិឲ្យធ្វើនយោបាយបានបញ្ចោចស្អីទៅឱកាសនេះគឺជាឱកាសពង្រឹងស្មារតីជាតិរួមពង្រឹងស្មារតីជាតិដើម្បីការពារទឹកដីជាតិហើយយើងបំពេញតួនាទីក្នុងនាមបកនយោបាយស្របទៅតាមលក្ខន្តិកៈដែលមានចែងហើយដាក់នៅក្រសួងមហាផ្ទៃហ៎ហេតុអីធ្វើមិនកើតអានឹងចំណុចទី1ចំណុចទី2អស់លោកស្ដាយគណៈបកនយោបាយខ្លាចគេរំលាយហើយជួបអស់លោកមិនស្ដាយថាប្រទេសជាតិហ្នឹងនេះវាវិវត្តទៅមុខបន្តិចទៅគេយល់ទេហីរវាងបកនយោបាយដែលគេត្រូវរំលាយនឹងរវាងប្រទេសជាតិមួយដែលប្រឈមនឹងរលាយតើជ្រើសរើសយកមួយណាចំណុចទី3បកនយោបាយនានានឹងកុំសង្ឃឹមខ្ញុំគិតថាកុំសង្ឃឹមណាកុំសង្ឃឹមថានឹងអាចបានចូលរួមបោះឆ្នោតងាយងាយមិនមែនទេប្រឈមទៅនឹងអាគម្រងត្រីកោននេះណាកុំថាឡើយគណៈបកនយោបាយមានកៅអីអាចមានលទ្ធភាពយកកៅអី10 20សូម្បីតែគណៈបកណាក៏ដោយដែលមានលទ្ធភាពយកតែមកកៅអីជាគណៈបកប្រឆាំងពិតប្រាកដដែលហ៊ានធ្វើសកម្មភាពណាក៏ពិបាកនឹងមានឱកាសចូលបោះឆ្នោតដែរចាំមើលឲ្យតែគេដឹងថាបកនយោបាយហ្នឹងអាចមានលទ្ធភាពបានតែមួយកៅអីហើយហ៊ានធ្វើសកម្មភាពប្រឆាំងគេហ៊ានធ្វើសកម្មភាពប្រមូលនៅទុកលំបាករបស់ប្រជាពលរដ្ឋដើម្បីសួរដេញដោលជាមួយគេស្ថានភាពបែបហ្នឹងណាមួយវិញទៀតខ្ញុំសូមបញ្ជាក់នយោបាយគឺវាមានការវិវត្តតាមពេលវេលាពេលវេលាណាពេលនឹងវិវត្តដល់ហ្នឹងឯង10ឆ្នាំក្រោយមិនដឹងវិវត្តដល់ណាការវិវត្តពេលវេលាដល់នេះគឺជាការវិវត្តក្នុងកលតិសាស្ត្រមួយដែលប្រទេសជាតិប្រឈមនឹងការបាត់បង់ទឹកដីហើយយើងនៅគិតទៀតអីនៅគិតទៀតថាទុកគណៈបកនយោបាយដើម្បីឲ្យមានកលលែងឈរជើងមិនមែនមានកលលែងឈរជើងក៏ប៉ុន្តែបើយើងរួមកម្លាំងក្នុងស្មារតីជាតិជាមួយប្រជារាស្ត្រតបាក៏យើងឈរជើងបានដូចគ្នាដែរហើយគណៈបកនយោបាយដែលឈរជើងសួរថាអាចមានឱកាសនឹងឈ្នះគេទេក៏មិនប្រកាសទេមិនមែនប្រកាសទេអត់ឈ្នះហ្មងហើយកុំថាមិនឈ្នះដូចខ្ញុំបញ្ជាក់ខាងដើមថាសូម្បីតែមួយក៏អីហ្នឹងក៏ពិបាករកដែរប្រសិនបើបកនយោបាយនោះពិតជាប្រឆាំងណាគេយល់ថាអ្នកដែលជាប់ឆ្នោតជាតំណាងរាស្ត្រជាសមាជិកព្រឹទ្ធសភានោះគេធ្វើសកម្មភាពប៉ុន្តែអង្គមិនអាចជាប់ទេចាំមើលប៉ុន្តែលោកគឹមសុខតើគណៈបកនយោបាយទាំងអស់ដែលមាននៅក្នុងប្រទេសកម្ពុជាហើយមិនហ៊ាននិយាយពាក់ព័ន្ធទៅនឹងបញ្ហាទឹកដីនេះវាជាការទទួលខុសត្រូវរបៀបមិនទៅឧទាហរណ៍ថាឥឡូវប្រទេសជាតិជួបបញ្ហាបាត់ទឹកដីមែនទេណាឥឡូវតើបកនយោបាយនឹងទទួលខុសត្រូវកម្រិតណានៅពេលដែលអាចនិយាយបានយើងអត់និយាយហើយយើងខ្លាចគេរំលាយយើងខ្លាចគេចាប់ដាក់គុកអញ្ចឹងលោកកឹមសុខបកកាត់បកនយោបាយមកធ្វើអីមកបកកាត់បកនយោបាយមិនហ៊ាននិយាយការពារទឹកដីផងហ្នឹងបកកាត់បកនយោបាយធ្វើអីខ្ញុំឆ្ងល់ពីព្រោះអីវាអត់មានរឿងអីធំជាងរឿងទឹកដីទៀតទេនៅលើលោកនេះសម្រាប់ប្រទេសជាតិមួយណាអត់មានរឿងអីធំជាងរឿងទឹកដីទេដូចតែខ្ញុំបញ្ជាក់ខាងដើមថាបើក្រីក្រនៅមានឱកាសកែវិញបាត់បង់ធនធានធម្មជាតិនៅមានឱកាសកែវិញពុករលួយនៅមានឱកាសកែវិញអង្គតកម្មមានឱកាសកែវិញកែទម្រង់បានប៉ុន្តែគណៈបាត់បង់ជាតិឲ្យមិនដឹងកែតាមណាទេដូច្នេះបញ្ហាទឹកដីជាបញ្ហាធំប្រសិនបើបកនយោបាយឥឡូវយើងនិយាយថាបកនយោបាយបើនិយាយទៅគេរំលាយបកដូច្នេះយើងរំលាយបកខ្លួនឯងហើយយើងសុំនិយាយវិញទៅតែម្ដងទៅយ៉ាងម៉េចដែរមិនចាំបាច់ទៅសុំរំលាយបកទេយើងធ្វើសកម្មភាព
តាមខ្លឹមសាររបស់គណៈបកនយោបាយហេបើថាបើថាយើងដល់ចំណុចមួយដែលថាវាទាល់ច្រកមែនតើចោះថានិយាយរឿងនយោបាយវាមិនបាននិយាយរឿងជាតិទឹកដីវាមិនបានហើយទៅត្រូវគេគម្រាមរំលាយបកដូច្នេះឥឡូវរំលាយបកខ្លួនឯងទៅដើម្បីមានសិទ្ធិនិយាយវិញហ្នឹងយ៉ាងម៉េចដែរខ្ញុំសួរទៅវិញទេខ្ញុំសួរទៅវិញថាតើយើងខ្លាចគេរំលាយបកដោយរបៀបណាក្នុងពេលដែលយើងប្រជុំនៅវិបត្តិមួយដែលថាបើយើងមានកម្លាំងធំក៏គេរំលាយដែរនោះតើយើងខ្លាចគេរំលាយទៀតឬក៏យ៉ាងម៉េចចំណុចហ្នឹងបើយើងមានកម្លាំងធំយើងហ៊ានតវ៉ាយើងជាប់ជាសមាជិកសភាក៏ប្រជុំនឹងគេរំលាយដែរនោះឧទាហរណ៍គេរំលាយគណៈបកភ្លើងទៀនភ្លើងទៀនគេរំលាយតើបើគេរំលាយក្នុងរូបភាពផ្សេងពីគណៈបកសង្គ្រោះជាតិឃើញទេគេដឹងថាភ្លើងទៀនអាចបាន20កៅអីជាងអញ្ចឹងគេរំលាយទុកមុនទៅហើយកុំឲ្យអាចចូលបោះឆ្នោតបានហើយបាន20កៅអីជាងដើម្បីកុំឲ្យអុកឡុកគេនៅក្នុងការអនុវត្តនយោបាយនេះអានយោបាយជាមួយវៀតណាមជាពិសេសអានយោបាយតំបន់ត្រីកោណហ្នឹងឃើញទេដូច្នេះកាលណាយើងដឹងថាកាលណាយើងធ្វើសកម្មភាពខ្លាំងប្រឈមនឹងការរំលាយទៅហើយយើងខ្លាចគេរំលាយទៀតយើងរួមសកម្មភាពគ្នាមកគណៈបកនយោបាយទាំងអស់រួមសកម្មភាពគ្នាមកធ្វើនៅយុទ្ធនាការស្របតាមរដ្ឋធម្មនុញ្ញអត់មានទៅកាន់ដំបងកបិតបិទហៅអាវុធស្អីទៅប្រឆាំងនឹងគេទេបាតកម្មតាមរដ្ឋធម្មនុញ្ញតវ៉ាតាមរដ្ឋធម្មនុញ្ញនៅប្រទេសចុងក្រោយនេះគឺប្រទេសដែលធ្វើបាតកម្មប្រឆាំងនយោបាយរដ្ឋមន្ត្រីលោកតាំងសារ៉ាប្រឆាំងនយោបាយរដ្ឋមន្ត្រីរឿងរឿងបុគ្គលិកការងាររដ្ឋនោះខ្ញុំអត់ចាំដែរបាទនៅប្រទេសហ្នឹងគេធ្វើបាតកម្មនិស្សិតធ្វើរហូតដល់មានដំបងមានអាវុធកាន់ពេញតែផ្លូវហ្នឹងបង់ក្លាដេសបាទប្រទេសបង់ក្លាដេសប្រទេសបង់ក្លាដេសអរគុណច្រើនលោកតាំងសារ៉ាប្រទេសបង់ក្លាដេសវាដល់ដំណាក់កាលមួយលោកតាំងសារ៉ាក្នុងដំណាក់កាលមួយដែលនិស្សិតដឹងថាក្របខណ្ឌរដ្ឋការងាររដ្ឋគ្រាន់តែជាកន្លែងគេបំរុងសម្រាប់តែពួកអ្នកមានអំណាចនឹងកូនចៅពួកអ្នកមានអំណាចប្រជារាស្ត្រក្រីក្រគ្មានឱកាសហើយណាវាដល់កម្រិតហ្នឹងទៅហើយដូច្នេះនិស្សិតបញ្ញវន្តយុវជននាំគ្នាកាន់ដបងកាន់ដបងពេញតែផ្លូវរាប់មើលអ្នកអត់មានខ្លាចអីទេបាទសួរថានោះជាបាតកម្មហិង្សាទេយើងថាបាតកម្មហិង្សាក៏បានក៏ប៉ុន្តែតាក់ទងទៅនឹងរឿងហ្នឹងឯងយើងសួរបញ្ច្រាស់ទៅវិញថាហើយចុះចំណាត់ការរបស់រដ្ឋាភិបាលនោះវាហិង្សាយ៉ាងម៉េចវាបំផ្លាញយ៉ាងម៉េចដល់អនាគតជាតិបាទនោះហើយប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសគេទ្រាំមិនបានទេករណីនៅប្រទេសកម្ពុជាយើងនេះមិនគួរណាខ្លាចគេរំលែងបាក់នេះរំលែងបាក់នោះទេមិនគួរដល់ដំណាក់កាលខ្លាចទេដោយសារអីវាហួសពេលខ្លាចហើយពីព្រោះកាលណាយើងកសាងកម្លាំងបានធំក៏គង់តែគេក្តិចដដែលនេះដូច្នេះធ្វើសកម្មភាពតែម្ដងទៅដើម្បីការពារទឹកដីជាតិរបស់យើងហើយការទទួលខុសត្រូវប្រសិនបើយើងមិនធ្វើសកម្មភាពតវ៉ាតាមខ្លឹមសារដែលមានចែងនៅក្នុងលក្ខន្តិកៈរបស់គណៈបកនយោបាយនោះទេប្រវត្តិសាស្ត្រចែងណាប្រព័ន្ធសាសនានឹងចែងថាគណៈបកនយោបាយមួយចំនួនដែលមានគោលការណ៍ប្រជាធិបតេយ្យថាស្រឡាញ់ជាតិស្រឡាញ់ទឹកដីធ្លាប់ធ្វើសកម្មភាពកន្លងមកបើតែពេលមានរឿងនឹងចុងក្រោយស្ងាត់ជ្រឹងឃើញទេតែអាហ្នឹងទោះបីជាមិនទទួលខុសត្រូវថាជាអ្នកក្បត់ជាតិដូចតែអ្នកបានធ្វើមួយចំនួនដឹកនាំប្រទេសបច្ចុប្បន្នក្នុងការកាត់ទឹកដីទៅឲ្យបរទេសក៏ដោយប៉ុន្តែគណៈបកនយោបាយដែលមាននិន្នាការប្រជាធិបតេយ្យក៏ត្រូវទទួលខុសត្រូវដែរណាទទួលខុសត្រូវថាអត់បានធ្វើសកម្មភាពអីផងក្រុមសានៃលក្ខន្តិកៈរបស់ខ្លួននិយាយអំពីការការពារជាតិទឹកដីអីតែប៉ុន្តែដល់ទៅពេលមានបញ្ហាប្រជុំខ្លាំងនាំគ្នាស្ងាត់ឈឹងទីកន្លែងហ្នឹងណាទទួលខុសត្រូវទទួលខុសត្រូវជាសិលធម៌នយោបាយបើគេអត់មានស្មារតីអនុវត្តនៅកម្មវិធីនយោបាយរបស់ខ្លួនឯងច្បាស់ណាមួយទៀតមន្ត្រីរាជការមន្ត្រីរាជការក៏ទទួលខុសត្រូវដែរណាមិនមែនមន្ត្រីរាជការទៅកាត់ទេប៉ុន្តែនៅពេលដែលមន្ត្រីរាជការស្ងាត់ឈឹងប្រវត្តិសាស្ត្រនឹងចែងទៅមន្ត្រីរាជការនៅមកកន្លែងអត់មានតបអីផងស្ងាត់ឈឹងចាំដេកស៊ីប្រាក់ខែដែលរដ្ឋអំណាចមួយកំពុងតែគូសវាសផ្លូវកាត់ទឹកដីឲ្យគេសុំទោសរដ្ឋអំណាចមួយដែលកំពុងតែគូសវាសផ្លូវបើកឱកាសឲ្យគេទួតត្រាទឹកដីខ្មែរនេះអាហ្នឹងសុទ្ធតែអ្នកដែលត្រូវទទួលខុសត្រូវប៉ុន្តែទទួលខុសត្រូវតាមចំណាយចំណាយតាមកម្រិតរបស់ខ្លួនមួយនេះទៀតបើយើងនិយាយអំពីកម្លាំងប្រដាប់អាវុធក៏ទទួលខុសត្រូវដែរណានៅពេលដែលកំពុងតែឃើញការប្រឈមមែនទែនរបស់ប្រទេសជាតិបាត់បង់ទឹកដីប្រវត្តិសាស្ត្រនឹងចែងណាថាកម្លាំងប្រដាប់អាវុធអត់បានធ្វើសកម្មភាពអីទេមេតបសំខាន់សំខាន់ពីព្រោះរដ្ឋមន្ត្រីរដ្ឋថ្ងៃគេហៅថារដ្ឋមន្ត្រីក្រសួងការពារជាតិមែនទេក្រសួងការពារជាតិប្រកបកម្លាំងប្រដាប់អាវុធគឺត្រូវការពារជាតិក៏ប៉ុន្តែដល់ពេលដែលមានបញ្ហាបែបហ្នឹងបែរទៅជាមិនបានជំរុញឲ្យមេដឹកនាំរដ្ឋាភិបាលដកខ្លួនចេញហើយប្រវត្តិសាស្ត្រគេចែងណាគេចែងថាពួកនោះបែរទៅជាការពារអំណាចរបស់មេដឹកនាំរដ្ឋាភិបាលទៅវិញកុំខុសធំណាគេហ្នឹងគឺត្រូវទទួលខុសត្រូវណាចំណុចមួយទៀតអ្នកដែលទទួលខុសត្រូវមួយទៀតដូចជាក្រុមលោកសុកទូចពួកបណ្ឌិតរាជបណ្ឌិតសភាទទួលខុសត្រូវធំណាលោកដាំងសារដាអ្នកខ្លះមើលឃើញថាពួកនោះត្រូវទទួលខុសត្រូវទេណាប៉ុន្តែតាមក្រឹតក្រមវិន័យ
នៃការគ្រប់គ្រងជាតិពួកនោះក៏ត្រូវទទួលខុសត្រូវដែរហេតុអីរាជបណ្ឌិតសុភានឹងមានន័យថាម៉េចមានន័យឲ្យស្រួលស្ដាប់និយាយទៅគឺថាក្រមឬមជ្ឈមណ្ឌលឬកន្លែងនៃអង្គអ្នកប្រាជ្ញរបស់ប្រទេសណាអង្គអ្នកប្រាជ្ញរបស់ប្រទេសរាជបណ្ឌិតសុភានឹងគឺជាមជ្ឈមណ្ឌលអង្គអ្នកប្រាជ្ញរបស់ប្រទេសដែលត្រូវឯករាជ្យពីនយោបាយហើយអ្នកទាំងអស់ហ្នឹងត្រូវផ្ដល់ជូនប្រជាពលរដ្ឋនៅអ្វីដែលជាចំណេះដឹងស្រាវជ្រាវថាឥឡូវរឿងហ្នឹងយ៉ាងម៉េចផ្ដល់ជូនប្រជាពលរដ្ឋទៅហើយផ្ដល់នៅយោបល់ដល់រដ្ឋាភិបាលថាគួរដកខ្លួនឬក៏មិនដកខ្លួនហើយអស់លោកនោះសិតតែបណ្ឌិតមែនទេបណ្ឌិតផ្នែកនេះបណ្ឌិតផ្នែកនោះពួកអស់លោកហ្នឹងមិនមែនភ្លើមិនដឹងទេងារវាបបាក់ស្ដាំទៅចុះគាត់ដឹងគាត់យល់លោកសុកទូចគាត់មិនមែនមិនដឹងទេគាត់មិនមែនមិនយល់ទេគាត់យល់គាត់យល់ច្បាស់ណាស់ថារឿងហ្នឹងវាគ្រោះថ្នាក់ហើយចុះមិនបានជាមិននិយាយសូម្បីតែមួយម៉ាត់បាទនិយាយអស់ទូនាទីបាទនិយាយអស់ទូនាទីនិយាយធ្វើអីមិនចឹងទេទទួលខុសត្រូវអានេះត្រូវទទួលខុសត្រូវហើយបើខ្លាចអស់ទូនាទីគឺទទួលខុសត្រូវហើយទទួលខុសត្រូវចំពោះមុខជាតិក្នុងនាមខ្លួនជាអង្គអ្នកប្រាជ្ញរបស់ជាតិណាមិនធម្មតាទេណាលោកតាំងសារ៉ាជាអង្គអ្នកប្រាជ្ញរបស់ជាតិណារាជបណ្ឌិតសុភាដូច្នេះមិនទទួលខុសត្រូវតូចទេណាទោះបីខ្លួនមិនមែនជាអ្នកសម្រាប់ចិត្តក៏ដោយប៉ុន្តែជាអង្គអ្នកប្រាជ្ញមានន័យថាជាបណ្ដុំគំនិតដែលត្រូវផ្លាស់ប្ដូរអ្វីមួយនៅក្នុងសង្គមនេះបាទតែមិនបានធ្វើនិយាយមួយម៉ាត់សុំបីតែមិននិយាយតែមួយទៀតណាអ្នកទទួលខុសត្រូវធំមួយទៀតណាលោកកសាដាកណិះសងណាកណិះសងនយោបាយទូទាំងប្រទេសជាតិនៅកម្ពុជានឹងក៏ត្រូវទទួលខុសត្រូវនៅក្នុងស្ថានភាពដែលប្រទេសជាតិច្បុកច្បល់មែនទែនកណិះសងណាជាពិសេសប្រពុតសាសនាមានចែងនៅក្នុងរដ្ឋធម្មនុញ្ញថាជាសាសនារបស់រដ្ឋមែនទេឥឡូវរដ្ឋទេឥឡូវប្រទេសនេះឥឡូវទឹកដីប្រឈមទេបែរទៅជាគ្រប់គ្រងនៅអនុយោបាយដែលនឹងធ្វើឲ្យមានហានិភ័យបាត់បង់ទឹកដីទៅវិញតែប៉ុន្តែគណៈសង្ឃត្រូវដើរតួនាទីសម្របសម្រួលសម្របសម្រួលរដ្ឋាភិបាលជាមួយនឹងប្រជារាស្ត្រដើម្បីរកគំនិតរួមមួយក្នុងការដោះខ្លួនកុំឲ្យប្រទេសជាតិយើងប្រឈមនឹងបាត់បង់ប៉ុន្តែគណៈសង្ឃនឹងបែរទៅជាគ្រប់គ្រងនៅអនុយោបាយដ៏គួរឲ្យបារម្ភគួរឲ្យភ័យខ្លាចបាត់បង់ទឹកដីទៅវិញនេះឃើញទេនៅពេលនោះឃើញបែបហ្នឹងប្រវត្តិសាស្ត្រនឹងចែងហើយនឹងចែងថាគណៈសង្ឃនោះលោកកឹមសុខអាចរំលឹកនិយាយពីបញ្ហាប្រសង់អញ្ចឹងអាចរំលឹកពីបញ្ហាសង្គ្រាមឆាត់បន្តិចដែរទេបាទសម័យអាណានិគមខ្ញុំមិនចាំពេលវេលាអីច្បាស់ហើយក៏ព្រៀមព្រៀមហ្នឹងមិនអាចរៀបរាប់អីអ្វីដែលលម្អិតបានទេណាបាទគាត់ថាប្រសង់ពីមុនប្រសង់ពីមុនមានសង្គ្រាមឆាត់មានសង្គ្រាមអីហ្នឹងហ៎បាទក្នុងការតវ៉ាដូចជាកាលនោះប្រឆាំងនឹងអាណានិគមដែលចង់បដូរអសរសាស្ត្រខ្មែរលោកកាន់សារ៉ាបាទគូចេញទូទាំងប្រទេសឃើញហើយលោកកាសារ៉ាលោកកាសារ៉ាលើកកន្លែងនឹងមួយគឺចំសាច់រឿងយើងហ្នឹងអពុទ្ធហេតុដែលខ្ញុំនិយាយពីខាងដើមមែនទេអពុទ្ធហេតុបើអត់មានអពុទ្ធហេតុព្រះសង្ឃធ្វើការតវ៉ាអញ្ចឹងទេណារាំងដូរអសរខ្មែរដូចយួនបច្ចុប្បន្នបាត់ទៅហើយមែនអត់ត្រឹមត្រូវអានឹងហើយអានឹងហើយគឺជាបុព្វហេតុដែលកាលណាអ្នកដែលមានស្មារតីក្នុងប្រទេសជាតិធាតសំខាន់សំខាន់របស់ជាតិធ្វើសកម្មភាពត្រូវយើងអាចជួយស្កាត់បានហើយឯកណោះតាមខ្ញុំសិក្សាស្រាវជ្រាវទាំងព្រះសង្ឃទាំងរាជបល្ល័ង្កគឺធ្វើសកម្មភាពបណ្ដំប្រសងគ្នាណារាជបល្ល័ង្កអត់ចេញប្រកាសទេប៉ុន្តែរាជបល្ល័ង្កជាអ្នកផ្ដល់សញ្ញាឲ្យតាមពិតណាសញ្ញាដែលព្រះសង្ឃចេញធ្វើសង្គ្រាមឆាត់ហ្នឹងរាជបល្ល័ង្កជាអ្នកផ្ដល់ឲ្យតាពីព្រោះព្រះសង្ឃអត់ដឹងមុនទេរាជបល្ល័ង្កដែលធ្វើការជាមួយបារាំងជាស្និទ្ធមួយបារាំងដឹងមុនណាដឹងថាបារាំងចង់ផ្ដល់ដូច្នេះផ្ដល់ព័ត៌មានឲ្យព្រះសង្ឃព្រះសង្ឃមានអធិបតេយ្យពីព្រោះព្រះសង្ឃមានអធិបតេយ្យនៅក្នុងសង្គមព្រះសង្ឃត្រូវប្រជារាស្ត្រគ្រប់ហើយតាមក្រឹតក្រមគឺថារដ្ឋាភិបាលក៏ត្រូវគោរពអ្នកណាក៏ត្រូវគោរពព្រះសង្ឃដែរអញ្ចឹងព្រះសង្ឃចេញធ្វើសកម្មភាពយើងការពារអសរសាស្ត្រខ្មែរបានដែរគ្នាលោកតាសារ៉ាលោកតាសារ៉ាខ្ញុំសូមអរគុណច្រើនដែលលើកឧទាហរណ៍មួយហ្នឹងដូច្នេះអានឹងហេតុដែលគេហៅថាអពុទ្ធហេតុមេកលសម្រាប់យើងការពារអ្វីដែលជាប្រលឹងជាតិរបស់យើងការពារសម្បត្តិជាតិរបស់យើងឥឡូវខ្ញុំមួយទៅហៅមួយទៀតដូចជាកាត់ដើមឈើបាទគ្រប់សពហើយមានគេទេចូលបាទទូរស័ព្ទគាត់ពេលខ្លះមានអ្នកទេចូលមកធ្វើឲ្យរំខានដល់ប្រព័ន្ធរបស់គាត់ដែរអឺបងប្អូនសុផុនអារីសម្រាប់បងប្អូនវិញមានអ្វីចង់បន្ថែមដែរទេទៅលើអ្វីដែលលោកកឹមសុខបានលើកឡើងនេះបាទថាតើអ្នកដែលមិនហ៊ាននិយាយពាក់ព័ន្ធទៅនឹងបញ្ហាបូរណភាពទឹកដីបញ្ហាជាតិបញ្ហាទឹកដីរបស់យើងថាតើគាត់នឹងសោកស្ដាយនឹងស្ដាយក្រោយកម្រិតណាបាទនៅពេលដែលប្រទេសកម្ពុជាទាំងមូលបាត់បង់ទៅថ្ងៃណាមួយមែននោះបាទអត់លឺបាទអត់លឺសូមបើកមីក្រូហ្វូនបាទ
ការសោកស្ដាយគឺវាពិតជាសោកស្ដាយណាស់ហើយបងប៉ុន្តែអ្វីដែលខ្ញុំចង់បន្ថែមលើសំណួរបងសួរទៅលើនូវកម្មកុំសោកខ្ញុំគិតថាគណៈបកនយោបាយមួយដែលបងនិយាយឬក៏បុគ្គលដែលនិយាយនោះមិនមែនជាគណៈបកដែលមិនហ៊ានខ្លាចគេរំលាយគណៈបកទេគឺបុគ្គលនោះអាចនឹងខ្លាចគេចាប់ខ្លួនក៏ថាបានដែរខ្លួនឯងប៉ុន្តែយកបកមកពាំងក៏ថាអាចថាបានដែរប៉ុន្តែបើសិនជាដូចលោកលោកកឹមសុខគាត់លើកឡើងអញ្ចឹងបើសិនជាប្រទេសមួយបាត់បង់ទឹកដីមួយបាត់បង់ចង់ឲ្យមានបក100 1000ទៀតក៏យើងទៅមិនរួចដែរហើយយើងអត់ទៅសង្ឃឹមទៅលើតែគណៈបកមួយផ្នែកនោះទេអ្វីដែលសំខាន់បំផុតគឺការរួមចំណែកពីក្រមយុវជនពីក្រមសមាគមពីអង្គការពីប្រជាពលរដ្ឋសាមញ្ញពីអ្នកនយោបាយពីគណៈបកដែលប្រឆាំងនឹងគំនិតរបស់លោកហ៊ុនសែនសព្វថ្ងៃនេះដូច្នេះហើយយើងសង្ឃឹមអ្នកទាំងអស់គ្នានឹងគឺការមានតការរួមនឹងទេដែលវាអាចជួយឲ្យលោកហ៊ុនសែននឹងបដូរគំនិតប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបើសិនជាការបដូរគំនិតបើអាចបដូរគំនិតរបស់គាត់បាននេះគឺវាល្អសម្រាប់ជាតិយើងទាំងមូលសម្រាប់កូនចៅយើងទាំងខ្លួនយើងទាំងកូនចៅរបស់លោកហ៊ុនសែននេះដែរមិនមែនថាយើងរួចខ្លួនហើយគេមិនរួចខ្លួនណាទាំងអស់គ្នាដូច្នេះហើយការរំពឹងនេះគឺយើងចង់ឃើញខ្មែរហ៊ាននិយាយចង់ឃើញយុវជនខ្មែរហ៊ានចូលរួមពីគ្រប់គ្នាទាំងអស់ហ៊ានបង្ហាញអំពីការខ្វល់ខ្វាយពីការឈឺចាប់ពីការព្រួយបារម្ភរបស់យើងទាំងអស់គ្នាសម្រាប់ប្រទេសជាតិយើងនៅពេលនេះបាទបងបាទសូមអរគុណច្រើនបងសុផុនឡារីលោកកឹមសុខមានអ្វីចង់បន្ថែមជាចុងក្រោយបាទខ្ញុំចង់បញ្ជាក់ជាចុងក្រោយគឺបញ្ជាក់ម្ដងទៀតថាបងប្អូនប្រជារាស្ត្រខ្មែរកម្ពុជារបស់យើងនឹងបាត់បង់ខ្ញុំនិយាយម្ដងទៀតនឹងបាត់បង់ក្នុងរយៈពេលមិនដល់50ឆ្នាំទៅមុខទេហើយខ្ញុំលោកតាំងសារដានស្រួលមិនស្រួលនឹងបើកភ្នែកឃើញបាត់បង់បងអាយុយើងប៉ុណ្ណឹងប្រសិនបើនៅពេលនេះយើងមិននាំគ្នាចេញតវ៉ាទូទាំងពិភពលោកទេហើយខ្ញុំសូមជម្រាបម្ដងទៀតថាការតវ៉ាទាំងនៅក្នុងប្រទេសគណៈបកនយោបាយតវ៉ាតាមលក្ខន្តិកៈនៃគណៈបកនយោបាយនីមួយនីមួយទៅរដ្ឋាភិបាលឲ្យដូរការសម្រេចចិត្តរបស់ខ្លួនបញ្ឈប់ការចូលរួមនៅក្នុងគម្រោងអភិវឌ្ឍត្រីកោណ CLV កម្ពុជាវៀតណាមឡាវនោះបើមិនដូច្នោះទេគឺយើងប្រឈមគ្រោះមែនទែនសម្រាប់ជាតិឯងនៅខាងក្រៅប្រទេសស្ថានទូតខ្មែរមាននៅប្រទេសណាប្រជាពលរដ្ឋខ្មែរនៅប្រទេសនោះនាំគ្នាទៅតបនៅហ្វាំងឡង់ណាប្រសិនបើមានស្ថានទូតខ្មែរណាគ្មានអ្នកណាទៅខ្ញុំទៅម្នាក់ឯងខ្ញុំទៅរាល់ថ្ងៃអូកាឡាពេលដែលខ្ញុំអត់និយាយលេងទេខ្ញុំទៅរាល់ថ្ងៃហ្មងប៉ុន្តែអត់មានស្ថានទូតខ្មែរនៅហ្វាំងឡង់ខ្ញុំដាក់ផ្លាក់ទៅរាល់ថ្ងៃហ្មងទោះបីតែខ្ញុំម្នាក់ក៏ដោយបើតែខ្ញុំមិនជឿថាមានតែខ្ញុំម្នាក់ឯងបើសិនជាខ្ញុំទៅមិនក៏មាន2-3អ្នកមុន10អ្នកទៅដែរនៅហ្វាំងឡង់ប៉ុន្តែនៅប្រទេសផ្សេងផ្សេងគួរណាស់តែធ្វើហើយខ្ញុំបានជជែកជាមួយលោកតាំងសារដាពីម្សិលមិញណាខ្ញុំតាំងទ្រូងលោកតាំងសារដាខ្ញុំតាំងទ្រូងមែនតើសប្តាហ៍បើខ្ញុំមានលទ្ធភាពកុំថាឡើយនៅហ្វាំងឡង់អត់មានស្ថានទូតបើខ្ញុំមានលទ្ធភាពខ្ញុំដើរទៅធ្វើបាតកម្មនៅមុខស្ថានទូតខ្មែរពេញអឺរ៉ុបហ្នឹងម្ដងនៅប្រាក់ម្ដងទៅអាឡឺម៉ង់ម្ដងទៅប្រទេសនេះម្ដងទៅប្រទេសនោះប្រាក់ថាត្រូវដកខ្លួនត្រូវដកខ្លួនបងប្អូនណាចូលរួមប្រហែលមិនបានក៏ជាសិទ្ធិរបស់បងប្អូនប៉ុន្តែខ្ញុំសូមបញ្ជាក់ថានេះគឺនៅតំបន់ដែលលោករស់នៅហ្នឹងមានស្ថានទូតខ្មែរណាខ្លះដូចណកវេហ្វាំងឡង់សុយអែតប្រទេសស្អីផ្សេងទៀតហ្នឹងតើមានស្ថានទូតដែរទេតំបន់ប្រទេសទាំងអស់ហ្នឹងខ្ញុំមិនច្បាស់ទេខ្ញុំមិនច្បាស់ថាតើប្រទេសណាខ្លះមានស្ថានទូតទេប៉ុន្តែបារាំងមួយឬក៏អាល្លឺម៉ង់អីហ្នឹងទៅបាទប៉ុន្តែទំនងជាអត់មានស្ថានទូតទេនៅតំបន់ណូរ៉េឌិកប្រទេស4នេះឬក៏មានក៏ខ្ញុំមិនដឹងប៉ុន្តែខ្ញុំច្បាស់តែនៅប្រទេសហ្វាំងឡង់អត់មានទេហើយប្រទេសធំៗនៅអឺរ៉ុបមានដូចជាបារាំងដូចជាអាល្លឺម៉ង់ដូច្នេះបងប្អូនកុំមានគ្នាទៅជេរគ្នាលើបណ្ដាញសង្គម Facebook អត់បានកាយទេអត់បានកាយទេឈប់ចំណាយពេលទៅជេរគ្នាលើបណ្ដាញសង្គម Facebook និយាយបបាច់បបោចអត់ប្រយោជន៍ទាំងទៅសល់ពេលទៅ Line នៅមុខស្ថានទូតខ្មែរនៅបារាំងស្ថានទូតខ្មែរនៅអាឡឺម៉ង់ស្ថានទូតខ្មែរនៅប្រទេសផ្សេងផ្សេងទៀតទៅ Line នៅទីនោះទៀមទាហ្មងទៀមទាថាយើងចង់ឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតដកខ្លួនដកខ្លួនដាច់ខាតហ្មងមិនមែនសំណូមពរទេត្រូវតែដកខ្លួនដាច់ខាតបើមិនដកខ្លួនដាច់ខាតគឺមិនឈប់ធ្វើយើងធ្វើរហូតដល់រដ្ឋាភិបាលដកខ្លួនបើមិនដកខ្លួនមិនឈប់ធ្វើយើងគួរខ្មាស់ទៀតយើងខ្មាស់ជាតិសាសវៀតណាមដែលនៅជិតយើងហ្នឹងទេយើងពិចារណាយើងដែលជាប្រជាពលរដ្ឋក៏យើងមានការទទួលខុសត្រូវដែរណាទទួលខុសត្រូវយ៉ាងម៉េចយើងដឹងថារដ្ឋាភិបាលដែលកំពុងតែដឹកនាំសោះថ្ងៃនេះកំពុងតែអនុវត្តនូវនយោបាយបម្រើអាគេលើកទឹកដីឲ្យគេដើម្បីតែអំណាចក្រុមគ្រួសាររបស់ខ្លួនក៏ប៉ុន្តែយើងដែលជាប្រជារាស្ត្រយើងត្រូវធ្វើសកម្មភាពយើងគួរខ្មាស់វៀតណាមវៀតណាមយ៉ាងម៉េចវៀតណាមយកដីយើងប៉ុន្តែជនជាតិវៀតណាមបដិញ្ញាចិត្តក្នុងការការពារដីដែលគេកំពុងតែគ្រប់គ្រងដោយដែលបាតុកម្មរបស់ជនជាតិវៀតណាមកាលពីខែមិថុនាឆ្នាំ2018ដែលខ្ញុំលើកឧទាហរណ៍ខាងដើមហ្នឹងណា
bao rất tham bị bao Việt Nam bên nung mình đọt luôn chân pi à cùng rong rong si sản phẩm tiền chưa mui nâng chân là ao cầm hôn chân đầu cướp cầm tay sản phẩm tiền đầu Việt Nam hay mình chuẩn hạt ta thấy mình chuẩn hạt ta đôi nơi sọc mai ấy nhỉ còn man hạt ta lắm chân chiến Việt Nam bắt chốt đây hai ba chục cam rồi bao chân chiến Việt Nam nó đốt lan poli đốt tì sna ca ca nghe rồi bao rất tham bị bao nó không đồng bón chuẩn à cái thôi là bây giờ cái mẹ cho thôi làm sao đi cái thôi là bây giờ pi chiết đâu bao kia nè nhưng không mà kia đấy kia phong đầy dưỡng, cái luật đầy dưỡng, và đây cái phong cái luật bàn hay, cái nôm kia, và đặt nhà chất tỏa, nhưng cua khám mắc kê, hay nè để khám mắc kê mùi tiết nâng, cứ nè để tranh quam trò. Nè để tranh quam trò, khiông kết tha, à số chết ở bạc luôn á, mình chạy khám mắc kê nè, hay mùi chùm nôn tiết nâng, mình trâm tật tranh quam trò thế, quam trò hay tranh rốc hạt phá làm bay ca bia, cùng rôn đài vôn chuyên biên đằng tiết. Ủa thì họ, ấy mấy bạn này vô bài mùi chung một bệnh sở hả nó. Ủa, tôi prăng rõ hai phần là mấy ca bia cầm rông nó ngả cầm rông này. Để Việt Nam trong liên biên của tây Campuchia, vô Campuchia tầm rông này nè. Tổng lực ủa thì họ sẽ cả Crimea, và tây, nâng đồng văn xanh xanh tiên, à lâu nâng ở Russia, cầm lãng lãng phong nó, tôi vay vô cực rông mình ban, vì phút lâu cái đắng. Trời ơi, Russia, tôi ra mình nghe ban tê. Vì bố ấy, vì bố, mê đang nằm Ukraine cái tỏ tăng mê nó. Cái đất nông bộ rồi cái to tăng hay cho dương mày đất nông dương mày đất nông dương lượng ở kế đúng hay bọn bạn mà đây chia tiền do Campuchia mà priêm mùi ôi kháng được chạy nà bạn chạy anh chân hai bạn chỉ khi mình chạy tha việc không mắc kế là nẹ nẹ để quam trô nó mùi hay nẹ để quam trô hai tổ rốt hai phơ đầm bay bọn bạn mà đây chia ấy đi mùi thì nó rất là không mắc kế tháng tiết đó nè hai mình mà luôn mùi cho luôn tiết mình trăm tài bọc con năng nè mình trăm tài rõ hai phần đầm bay cà pia nấu cùng rong rồi bằng Việt Nam đây tôi bấm pay bị chiêu bao loạt tham mà chứ tôi bấm bấm bạn dương khi ông đàn thì dễ nên thì dễ pay bà rong bằng pi tức đây mai thả nói xa tay nè anh thì dễ tháo Việt Nam mà vô đang hai bàn Việt Nam vô Việt Nam vô cái biết cùng rong phản cả rồi bằng kia cho bằng lo hai con cùng rong phản cả rồi bằng Việt Nam rồi bọn em đang ở đó ở bàn sát sát đấy nè cùng rong phản cả rồi bằng Việt Nam mà lục tăng xa ra là trong trọng rong phản tí năng làng mình khi ông thua mưa phản tí á khi ông thua mưa cho bán nó phản tí đó khi ông mình chơi từ dễ nữa nè phải tí chứ liên biên là bao Việt Nam kể viên tư là bao kỳ tổ bông hay nguyên chân nam tiệt chân nam nà bân nà chân nam nà bân nà chân nam nà mà bao châm pa chân nam nà mà bao tích đây án nam xôn tô tích đây cô sáng xin rồi bao Campuchia cao ông dương hay chân nam nà mà bao bộ cô nó có nông nó không ở nơi vô bay chân liên biên rồi bao kê miên đập lông phải tí chứ bao quá hay là lâu lực dương khơi nhé lông tăng xa đà bộ cô là ông ấy bộ cô tam tư rồi bao kê nóng cứ việc đau tầm nạ cao đã kê cho cơ cơ ngày sai tại sao bố cô à lâu cùng tha lại khai từ rồi gì cùng tha lại ở đó từ rồi gì xong bay tại chân á nhớ video chân á có bà cho bố cô để vì bố ấy vì bố cái ao dưới cái ao khai để miền sầm tan chỉ Việt Nam cái ao Việt Nam từ bắc tây tăng nơi bố cô rồi cái nhé anh đang tư bắc kế cái nhé đấy ấy này vô bay sẽ được cái hai con plek nhầm xong bay chạy trong khỏi mùi con plek phải sao à đồng bằng tây cao đó nghe nâu lơ phanh ti để khi ông bàn mưa lơ nâu lơ phanh ti đó nghe cứ cái miền tư đáo bằng cao rất tôi mới đâu không đồng bọn trời cao nè con đã lấy nó từng nông chiếm mẹ và cao rất tôi chứ đòi xa tại hôn sáng thử ca ở Việt Nam ca phi ẩm nai con pro rộng bác quát ở Việt Nam con trô con pro rộng bác quát thôi chứ bật thiên cái nạp bạc bà chi chôn Campuchia từng nông chia mẹ trăm tè nông tì cứ Campuchia tăng mùi tay mà đỏ vì lươn à chiếm chăng đi dây tha đồng nạc cao đi cứ Việt Nam chú liên tiết bàn lươn hãy xứng ngắt chiếm bê nào đó cái pi sao mai chơi chia tha ti pi bắt ông mày chia bắt to máu tụm hoang ta Việt Nam bán tụm bây giờ dân sai bên này cái đâu dân túc xiêm phong dân túc duân phong có bên ta dân dân prơ nâu cẩm lăng là bao dân trong cả túc tốt á tụm hoang ta duân cho bán chiêm bay rồi chứ nam có bên ta ở lớn nè ăn miên nè đất non nam prơ cẩm lăng túc tốt ăn miên đi pi phù ấy pi pro mê đất non việc khó khăn gì mê đất non pi muốn tụ bay cầm cùng niệm kế có bên ta mình chăm cầm cùng niệm chẳng rơ, tại rơ vì mình rồi, đại sao tại ít thì bố là bác luôn tiếp cái kiếp vì cái phụ bề vấn đề ả lớn nè, mình chẳng rơ đây thôi tạm kì mà cái lấy nữa nha cứ chìa rương đọc cua áo chương trang hay trong khối thì lục tăng xa đa khi em xong bà chia sẻ anh tích chứ đại sao tại chìa rương phần tế chết lục tăng xa đa vào các khi em dễ bàn với anh tích xong tốt lập bay đi nè, lục tăng xa đa công thu nhanh xong tốt lập bay đi nè khi em sắc xa chứa nè, khi em sắc xa ông bi lập bách có là bác kì lập bách cao là bác kê nếu có nông ca thuê vinh đi dục đồng bọn trái cao nâng á nếu có nông cùng rộng ở Việt Nam riêng chóng á kê thuê ở đôi nâng cọp thang đã diễn chẳng kê riêng chóng á đồng bách bà lâm phânê xa cùng ăn ra chiên cứ đôi cọp thang đã diễn chẳng kê bà cát máu kê miên à kê hào thà sà sọ sà đồng bay nâng vì miên à tìm mối institutional connection connectivity
បានន័យថាការភ្ជាប់នៅស្ថាប័ននៅស្ថាប័នមែនទេទី2 infrastructure and economic connectivity បានន័យថាការភ្ជាប់សេដ្ឋកិច្ចហើយនឹងហេដ្ឋារចនាសម្ព័ន្ធទី3 people to people connectivity បានន័យថាការភ្ជាប់រវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋអានេះគោលការណ៍សសរស្តម្ភរបស់អាស៊ានណាហើយដើម្បីបន្លំណាគេរៀបអសសរស្តម្ភរបស់គេនឹងឲ្យដូចអាស៊ានអញ្ចឹងក៏ប៉ុន្តែដល់ទៅពេលមើលឲ្យជ្រៅទៅនៅក្រោមការអនុវត្តសសរស្តម្ភហ្នឹងគេបង្កើតអីហ៎គេបង្កើតនៅអនុគណៈកម្មការ4ដែលអនុគណៈកម្មការ4ហ្នឹងគឺដូចនឹងរណសិរ្សឈ្លានពាន4របស់វៀតណាមណានៅក្នុងក្របខ័ណ្ឌឌូចិនអញ្ចឹងរណសិរ្សឈ្លានពានរបស់វៀតណាម5ណាលោកកាសាដា5ទី1រណសិរ្សកងទ័ពទី2រណសិរ្សសេដ្ឋកិច្ចទី3រណសិរ្សសង្គមវប្បធម៌ទី4រណសិរ្សប្រជាសាស្ត្រហើយនឹងទី5រណសិរ្សនយោបាយកិច្ចការបរទេសណា5ហ្នឹងណាប៉ុន្តែសម័យបច្ចុប្បន្នគេមិនអាចប្រើរណសិរ្សកងទ័ពទេគេដករណសិរ្សកងទ័ពអញ្ចឹងហើយគេបង្កើតនៅអនុគណៈកម្មការ4គឺដូចរណសិរ្ស4នោះចឹងគឺអនុគណៈកម្មការសេដ្ឋកិច្ចពីមុនរណសិរ្សសេដ្ឋកិច្ចមែនទេអនុគណៈកម្មការសង្គមបរិស្ថានពីមុនរណសិរ្សសង្គមវប្បធម៌មែនទេអនុគណៈកម្មការដែនដីខេត្តរាជធានីពីមុនគេមានរណសិរ្សប្រជាសាស្ត្រមែនទេពីព្រោះអនុគណៈកម្មការដែនដីខេត្តរាជធានីហ្នឹងគឺគេសម្រួលប្រជាពលរដ្ឋវៀតណាមហ្នឹងពីខេត្តមួយទៅខេត្តមួយឆ្លងចូលប្រទេសកម្ពុជាឲ្យស្រួលមិនចឹងទេគ្រប់គ្រងប្រជាពលរដ្ឋគ្រប់គ្រងដែនដីមិនចឹងពីមុនគឺរណសិរ្សប្រជាសាស្ត្រគឺដូចគ្នាដល់ការនេះគេដូចគ្នាដល់ឥឡូវនេះគេមានរណសិរ្សនយោបាយសន្តោសរណសិរ្សកិច្ចការបរទេសសន្តោសអនុគណៈកម្មការកិច្ចការបរទេសពីមុនរណសិរ្សនយោបាយការបរទេសឃើញដូចទេគឺវៀតណាមឆ្លាតណាស់លបិចវៀតណាមខ្ពស់ណាស់រៀបចំអភិលារៀបចំអសសស្ដំហ្នឹងគឺធ្វើដូចអាស៊ានចឹងដើម្បីឲ្យអាស៊ានមើលមិនយល់ដើម្បីបន្លំភ្នែកដើម្បីបន្លំភ្នែកសហគមន៍អន្តរជាតិក៏ប៉ុន្តែនៅក្នុងនោះគេបង្កើតអនុគណៈកម្មការ4ដែលដូចនៅរណសិរ្ស4របស់ឥណ្ឌូចិនហូជីមិញដែលឈ្លានពានឡាវហើយនិងកម្ពុជាអញ្ចឹងដូច្នេះគ្រោះថ្នាក់ណាស់ណាគ្រោះថ្នាក់យកតែមែនទេហើយបើយើងបន្តវ៉ានៅទូទាំងប្រទេសទូទាំងពិភពលោកធ្វើរាល់ថ្ងៃធ្វើយ៉ាងសកម្មធ្វើមិនឈប់ទេណាលោកហ៊ុនសែនមិនដកខ្លួនទេមិនដកខ្លួនដាច់ខាតពីព្រោះលោកហ៊ុនសែនត្រូវការពឹងវៀតណាមដើម្បីឲ្យជួយគ្រប់គ្រងកូនគាត់ធ្វើជាប្រធានគណៈបកប្រជាជនកម្ពុជាបើអត់វៀតណាមគ្រប់គ្រងទេមិនអាចឈានធ្វើជាប្រធានគណៈបកប្រជាជនកម្ពុជាងាយងាយនោះទេដោយសារអីដោយសារក្នុងពេលបច្ចុប្បន្នលោកហ៊ុនសែនដឹងច្បាស់ហើយដឹងច្បាស់ណាស់ថាការពឹងចិនគឺមិនដូចបំណងទេដោយសារសេដ្ឋកិច្ចចិនធ្លាក់ចុះចិនបង្វិលទិសដៅពីសេដ្ឋកិច្ចសំណង់សេដ្ឋកិច្ចសំណង់តកតងទៅនឹងវិស័យសំណង់ទៅជាសេដ្ឋកិច្ចបែបតិចណូឡូជីទៅហើយគឺវិទ្យាសាស្ត្រទៅហើយតែដូច្នេះហើយលោកហ៊ុនសែនដើមមិនទាន់ទេអញ្ចឹងចិនជួយមិនកើតទេដូច្នេះហើយលោកហ៊ុនសែនត្រូវការពឹងវៀតណាមដាច់ខាតងាកទៅពឹងវៀតណាមអញ្ចឹងទៅជួបភ្នាក់ទំនងវៀតណាមឡើងវិញហើយក៏ភ្លេចណានៅពេលដែលលោកហ៊ុនសែនដំបូងឡើយថាចិនជួយសង់ប្រេងជីកហ្វូណនហ្នឹងណាលោកហ៊ុនសែនចេញមកចម្រាស់ហ្នឹងដំបូងគឺប៉ះពាល់អារម្មណ៍វៀតណាមសម្បាណាស់ហើយដើម្បីងាកទៅវៀតណាមវិញឲ្យជិតស្និទ្ធដូចដើមវិញធ្វើម៉េចមានតែឲ្យវៀតណាមកាន់តែធំហើយដើម្បីឲ្យវៀតណាមកាន់តែធំគឺលើកម្ពុជានៅក្នុងគម្រោងតំបន់ប្រកបអភិវឌ្ឍន៍ហ្នឹងហើយគឺរឿងហ្នឹងហើយតាក់តិចរបស់គេខ្ញុំនិយាយដដែលបងប្អូនតាក់តិចរបស់គេដាក់មួយខែមួយខែពីព្រោះគេដឹងថាបើដាក់ទូទាំងប្រទេសតែម្ដងដាក់ប្រទេសទាំងមូលតែម្ដងគឺប្រជាពលរដ្ឋទ្រាំបានទេអញ្ចឹងល្បិចគេដាក់ម្ដងមួយខែម្ដងមួយខែហើយហេតុផលគេគ្មានអីទេបងប្អូនហេតុផលរបស់គេអូរីកចម្រើនសេដ្ឋកិច្ចខ្លះហើយពេញភ្លើងហើយវៀតណាមជួយភ្ជាប់ភ្លើងឲ្យវៀតណាមជួយសង់ហេដ្ឋារចនាសម្ព័ន្ធចេះជួនតិចតួចដូច្នេះគេធ្វើរបាយការណ៍ថារីកចម្រើនហើយដាក់ខេត្តមួយទៀតរបាយការណ៍ថារីកចម្រើនតិចតួចដាក់ខេត្តមួយទៀតប៉ុន្តែប្រជាពលរដ្ឋទឹកភ្នែកគ្រប់តែកន្លែងនោះបាទល្បិចរបស់គេគឺអញ្ចឹងណាអរគុណច្រើនលោកកឹមសុខសុភ័ណ្ឌារីជួយចុងក្រោយសូមដល់ខ្លីបាទមានអ្វីចង់បន្ថែមបាទអរគុណបងចុងក្រោយខ្ញុំក្នុងនាមជាប្រជាប្រដ្ឋខ្មែរហើយនិងក្នុងនាមជាប្រធានបណ្ដាញយុវជនកម្ពុជាសកលអ្វីដែលសំខាន់គឺសូមផ្ញើសារជូនដល់យុវជនហើយប្រជាប្រដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាដែលច្រើនដែលយើងកំពុងធ្វើកិច្ចការជាមួយគ្នាបើសិនជាឱកាសនេះពេលវេលានេះដែលយើងដឹងហើយឮហើយថាការបាត់បង់ប្រទេសនឹងឈានមកដល់ហើយអនាគតទៅយើងនឹងបាត់បង់សិទ្ធិរបស់យើងទាំងការរស់នៅផងនោះអញ្ចឹងយើងមានតែចូលរួមទោះបីជានៅក្នុងសកម្មភាពបែបណាក៏ដោយក្នុងទឹកក្តីច្រើនក្តីតែយ៉ាងហោចណាស់ក៏កម្អល់ប្រវត្តិសាស្ត្រចារថាក្នុងនាមជាពលរដ្ឋខ្មែរនៅក្នុងចំនួននេះបានចូលរួមចំណែកជាមួយនឹងការក្បត់គុកគិតក្បត់ជាតិជាមួយនឹងលោកហ៊ុនសែនដូច្នេះយុវជនទាំងអស់ដែលមានឱកាសនៅក្រៅប្រទេសថែមទៀតមានឱកាសមានសិទ្ធិសេរីភាពសូមតែចូលរួមហើយបានច្រើនហើយចូលរួមគ្រប់សកម្មភាពដែលអាចធ្វើទៅបានដើម្បីជួយបង្ហាញអំពីសិទ្ធិ
ជួយបង្ហាញពីការទុកលំបាកនិងការជួយចាប់រងប្រជាប្រដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាមានតែយើងរួមរួមគ្នាទេដែលជាពូជពងខ្មែរតែមួយដើម្បីការពារនៅមរតកជាតិរបស់យើងការពារនៅទឹកដីរបស់យើងអរគុណសូមអរគុណបាទសូមអរគុណច្រើនបងប្អូនសុផុនដារីលោកកឹមសុខដល់ខ្លីបាទសូមជួយខ្ញុំអត់មានអីថែមទេបាទអរគុណច្រើនខ្ញុំនិយាយច្រើនពេកហើយបាទសូមអរគុណច្រើនលោកកឹមសុខហើយទាំងបងប្អូនសុផុនដារីដែលបានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily នៅក្នុងរយៈត្រីនេះហើយសង្ឃឹមថាជួបលោកទាំងពីរនៅក្នុងប្រធានបទផ្សេងផ្សេងទៀតបាទសូមអរគុណសូមជម្រាបលាអូចុងក្រោយសូមនិយាយមួយម៉ាត់អរគុណលោកតាំងសារដាដែលបានឱកាសឲ្យខ្ញុំនិយាយបានច្រើនអំពីបញ្ហាបាទសូមអរគុណបាទបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមរយៈសង្គម Facebook ហើយយើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfear-or-favor-kh បាទនៅពេលនេះខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃសារព័ត៌មាន The Cambodia Daily សូមជូនពរលោកអ្នកនាងឲ្យជួបប្រកបតែនឹង